ប្តីរបស់ខ្ញុំចូលចិត្តបួនមិត្តភក្តិមួយក្រុមមកញ៉ាំអីជុំគ្នានៅផ្ទះណាស់គាត់ថាធ្វើបែបនេះទើបមានអារម្មណ៍ថាជាគ្រួសារនៅលើតុអាហារថ្ងៃនោះមិត្តភក្តិម្នាក់របស់គាត់ផឹកស្រាជ្រុលបន្តិចក៏លើកកែវស្រាដាក់ខ្ញុំទាំងញឹមរួចនិយាយថាបងស្រីថ្លៃពិតជាល្អរកលេខដាក់គ្មានមែនទាំងចិត្តទូលាយនឹងមើលថែបានដិតដល់ស័ក្តិសមជាភរិយាដើមមែនខ្ញុំមិនបានផ្លាស់ប្ដូរទឹកមុខឡើយក៏សួរត្រឡប់ទៅវិញទាំងញឹមថាស្ដាប់តាមសម្ដីអ្នកឯងឬមួយក៏មានអ្នកផ្សេងមកជាបន្ទប់ទៀតមែនទេមួយរំពេចនោះមនុស្សគ្រប់គ្នាក៏ស្ងាត់មកឈឹងប្តីរបស់ខ្ញុំក៏អបស្មាខ្ញុំភ្លាមរួចនិយាយក្នុងសម្ដីទន់ភ្លន់ថាគុំទៅស្ដាប់ពួកគេនិយាយផ្ទះផ្ដាស់អីក្នុងជាតិនឹងបងស្រឡាញ់តែអូនម្នាក់គត់អ្នកផ្សេងមិនសមនឹងធ្វើជាប្រពន្ធរបស់បងឡើយខ្ញុំគ្រាន់តែញឹមបន្តិចដោយមិននិយាយអ្វីទាំងអស់ងាកក្រោយដើរចេញពីបន្ទប់អាហាររួចខលទូរស័ព្ទចេញកូយីនសិនលួចមានស្រីហើយខ្ញុំចង់ឲ្យគេខូចឈ្មោះបងបុនអស់លាក់តែម្ដងខាងចុងសែមខាងទៀតស្ងាត់ស្ងៀមមួយសន្ទុះរួចហៅឈ្មោះខ្ញុំវ៉ាន់វ៉ាន់តើមានការយល់ច្រឡំអ្វីមែនទេកូយីនសិនគេចំពោះប្អូនខ្ញុំសន្សឹមដោះចិញ្ចៀនអាពីពីចេញភាពត្រជាក់នៃគ្រាប់ពេជ្របានសង្កត់លើបាតដៃធ្វើឲ្យមានអារម្មណ៍ជឿខ្ទប់តិចឈុតអាវធំរបស់គេគ្រប់ឈុតតាំងពីសាច់ក្រណាត់រហូតដល់ជាងកាត់ដេរគឺសុទ្ធតែជាខ្ញុំហោះទៅរៀបចំឲ្យដល់ប្រទេសអង់គ្លេសដោយផ្ទាល់9ឆ្នាំហើយមិនដែលប្រែប្រួលឡើយតែឈុតដែលគេស្លៀកចេញពីផ្ទះនៅថ្ងៃនេះជាវ៉ាន់ថោកមកពីណាក៏មិនដឹងបងប្រុសបងគិតថាវាជាការយល់ច្រឡំទៀតមែនទេសម្លេងដង្ហើមនៅខាងចុងខ្សែស្រាប់តែប្រែជាធ្ងន់បងស្គាល់ចរិតអូនច្បាស់ហើយខ្ញុំអាក់បន្តិចខ្ញុំមិនដែលចេះទ្រាំឲ្យគេជិះជាន់ឡើយរឿងរ៉ាវដែលគេលួចលាក់ធ្វើពីក្រោយខ្នងខ្ញុំជាច្រើនឆ្នាំមកក៏កាយវាចេញមកឲ្យអស់កុំឲ្យសល់សំបីតែមួយរឿងម្យ៉ាងទៀតជួយរកមេធាវីលេងលេះដែលពូកែបំផុតឲ្យបងផងសម្លេងបងប្រុសទន់ភ្លន់តែរឹងមាំមិនថាបងចង់ធ្វើអ្វីទេបងនឹងនៅក្បែរគាំទ្របងជានិច្ច1ម៉ោងក្រោយមកឯកសារសម្ងាត់មួយត្រូវបានផ្ញើចូលមកក្នុងទូរស័ព្ទរបស់ខ្ញុំចុចមើលរូបថតសន្លឹកដំបូងនារីវ័យក្មេងម្នាក់ស្លៀករ៉ូបពណ៌កំពុងតែដើរកាន់ដៃរបស់គូយីងសិនយ៉ាងស្អិតរមួតស្នាមញឹមដប់អែមល្ហែមនៅលើមុខនាងស្ទើរតែហៀចេញពីអេក្រង់ទៅហើយក្រសែភ្នែករបស់ខ្ញុំក៏សម្លឹងទៅលើឆ្អឹងដងកាំបិតរបស់គេមានស្នាមសាក់មួយកន្លែងឃើញព្រាវនៅក្រោមសរសៃសក់ជារូបវលីរំពាត់ដែលដូចគ្នាបេះបិទទៅនឹងស្នាមសាក់លើខ្លួនរបស់ខ្ញុំចំណែកឯនៅក្រោមឆ្អឹងដងកាំបិតរបស់គូយីងសិនគឺមានសាក់រូបដើមឈើអូកដ៏រឹងមាំមួយដើមវលីរំពាត់ដើមអូកតំណាងឲ្យចំណងស្នេហ៍តាក់មិនអាចបំបែកបាននោះគឺជាថ្ងៃខួបអាពាហ៍ពិពាហ៍របស់យើងគាត់បាននាំខ្ញុំទៅសាក់វាជាមួយគ្នាគាត់និយាយថាដើមអូកគឺជាគាត់ហើយវលីគឺជាខ្ញុំពួកយើងនឹងនៅក្បែរគ្នាអស់មួយជីវិតមិនបែកគ្នាឡើយដើមទ្រូងរបស់ខ្ញុំប្រៀបដូចជាត្រូវអ្វីម្យ៉ាងដាប់យ៉ាងខ្លាំងភាពជឿចាប់ក៏ចាប់ផ្ដើមរីករាលដាលតែខ្ញុំមិនបានស្ទាក់ស្ទើរឡើយកាន់សាឡានបើកសម្ដៅទៅក្រុមហ៊ុនរបស់គូយីនសិនភ្លាមពេលទៅដល់មិនទាន់បានប្រមាណផងនារីម្នាក់ដែលស្លៀករ៉ូបពណ៌ក៏រត់ចេញមកក្រៅយ៉ាងលឿនខ្ញុំក៏លេចឃើញបានសម្គាល់ខ្លួនរបស់នាងឈ្មោះយេរ៉ូពេលនាងឃើញខ្ញុំផ្ទៃមុខរបស់នាងក៏ប្រែជាស្លេកស្លាំងភ្លាមដៃរបស់នាងបានស្ទាបខ្សែពេជ្រនៅនឹងដោយមិនដឹងខ្លួនវាជាខ្សែដែលក្នុងថ្ងៃខួបកំណើតរបស់គូយីនសិនបានប្រើការទូទាត់លុយទិញវាមកកាលនោះខ្ញុំទទួលបានសារជូនដំណឹងពីធនាគារខ្សែមួយខ្សែតម្លៃ3លានយ៉នថែមជូនខ្សែដៃសម្រាប់ជាកាដូមួយខ្សែតម្លៃ50000យ៉នខ្សែដៃនោះគេបានឲ្យមកខ្ញុំតែខ្សែនោះបែរជាកំពុងពាក់នៅលើរបស់យេរ៉ូទៅវិញចំណងចំណូលចិត្តរបស់កញ្ញាយេរ៉ូខ្ញុំសម្លឹងមើលនាងពីលើចុះក្រោមរួចនិយាយថាដូចប្តីរបស់ខ្ញុំខ្លាំងណាស់សូម្បីតែខ្សែដែលទិញមកក៏មើលទៅដូចជាស៊េរីតែមួយដែរយេរ៉ូរីរែកអស់មួយសន្ទុះទើបនិយាយចេញមកមួយម៉ាត់ខ្សែម៉ាក់នេះតែងតែមានភាពល្បីល្បាញតាំងពីដើមមកហើយម្រាមដៃរបស់នាងកំពុងក្តាប់ជាអោយ៉ាងណែនធ្វើទឹកមុខដូចជាកំពុងរងភាពយុត្តិធម៌ខ្លាំងណាស់អញ្ចឹងកុំមកសម្ដែងអីខ្ញុំក៏កាត់សម្ដែងនាងយ៉ាងត្រជាក់ស្រជំប្រាក់ខែឯងមួយខែបានប៉ុន្មានទៅទោះធ្វើការមួយជីវិតក៏ទិញពេជ្រសូម្បីតែមួយគ្រាប់នៅចំកណ្ដាលនឹងមិនបានផងឯងនឹងហើយមែនទេដែលពួកមិត្តភក្តិគេលួចហៅថាបងស្រីថ្លៃតូចនោះឃើញខ្ញុំហែកមុខចំបែបនេះខ្លួនប្រាណនាងក៏កាន់តែញ័រខ្លាំងឡើងសូមលោកស្រីកុំយល់ច្រឡំអីគ្រាន់តែពីមុនលោកអគ្គនាយកគូគាត់ឈឺក្រពះរហូតដល់សន្លប់ខ្ញុំក៏ជូនគាត់ទៅមន្ទីរពេទ្យហើយជួយមើលថែគាត់មួយយប់ក្នុងនាមជាជំនួយការនេះគឺជាទូនីតិដែលខ្ញុំត្រូវធ្វើប្រហែលជាមិត្តភក្តិរបស់លោកអគ្គនាយកគូយល់ថាខ្ញុំមើលថែបានតែជាការហៅលេងសើចតែប៉ុណ្ណោះនាងថែមទាំងអន់គោរពដល់ទៅ90ដឺក្រេទៀតផងសម្លេងអំដោយការយំសឹកសួរថាពិតជាសុំទោសខ្លាំងណាស់តែធ្វើឲ្យអ្នកនាងមានការសង្ស័យបែបនេះថ្ងៃមុខខ្ញុំនឹងប្រយ័ត្នប្រយែងឲ្យបានខ្ជាប់ខ្ជួនរកពីគួរឲ្យអាណិតអាសូរមួយនេះពិតជាសម្ដែងបានយ៉ាងសម្បត្តិខ្ចោះប្រសិនបើខ្ញុំមិនបានតាមដានឃើញកន្នីសម្ងាត់របស់នាងតាំងពីដំបូងទេនោះប្រហែលជាត្រូវនាងបបបញ្ឆោតបានសម្រេចបាត់ទៅហើយកាលពីមួយខែមុននាងបានបង្ហោះវីដេអូមួយនៅក្នុងកន្នីសម្ងាត់នោះក្នុងវីដេអូនោះមានបុរសម្នាក់កំពុងផ្តិតមេដៃទិញផ្ទះក្នុងកន្លែងលក់អចលនទ្រព្យផ្ទៃខាងក្រោយគឺជាគំរូប្លង់នៃបុរីលំដាប់ខ្ពស់មួយភ្ជាប់ជាមួយសំណេរថាលុយរបស់បុរសនៃណាពេលដងគឺស្ថិតនៅទីនោះឯងហើយនៅពេលនោះខ្ញុំកំពុងតែគ្រុនក្តៅខ្លាំងរហូតសន្លប់បាត់ស្មារតីនៅក្នុងផ្ទះខ្ញុំបានព្យាយាមទូរស័ព្ទទៅរកគូអ៊ីងសិនទាំងដង្ហើមញាប់ញ័រអង្វរឲ្យគេមកជូនខ្ញុំទៅមន្ទីរពេទ្យគេនៅខាងទៀតនៃទូរស័ព្ទហាក់ដូចជាស្លន់ស្លោមួយផ្លែតសំឡេងស្អកស្ទើរតែស្ដាប់មិនចង់បានហាក់បីដូចជាកំពុងតែខំប្រឹងទប់អារម្មណ៍អ្វីយ៉ាងវ៉ាន់វ៉ាន់បងឲ្យអ្នកមីងជូនអូនទៅចុះខាងបងមានរឿងមិនទាន់ណាស់មិនអាចដកឃ្លីចេញបានទេ1ម៉ោងក្រោយមកខ្ញុំត្រូវបានបញ្ជូនទៅបន្ទប់សង្គ្រោះបន្ទាន់ដោយសារជំងឺរលាកសួតធ្ងន់ធ្ងរស្ទើរតែក្នុងពេលតែមួយនោះនាងក៏បានបង្ហោះសារថ្មីក្នុងរូបភាពនោះនាងកំពុងគេងនៅលើគ្រែដ៏ធំថ្មីសន្លាមួយនៅជ្រុងខាងនៃរូបភាពបានថតចុះសាច់ដុំពូដ៏រឹងមាំរបស់បុរសម្នាក់ដោយអចេតនានៅលើនោះថែមទាំងមានស្នាមក្រហមព្រាវនៃកម្មដង្ហើមទៀតផងជាប់ជាមួយសំណេរថាផ្ទះថ្មីនឹងបងត្រូវតែមានស្នាមចំណាំរបស់អូនជារៀងរហូតចំណែកឯគូអ៊ីងសិននៅពេលប្រញាប់ប្រញាល់មកដល់មន្ទីរពេទ្យសូម្បីតែលេវអាវស៊ឺមីក៏មិនទាន់បានដាក់ឲ្យស្រួលបួលផងឯក្រវ៉ាត់ក៏វិញក៏ផ្អៀងទៅខាងទៀតគេបានមកលុបជង្គង់នៅក្បែរគ្រែពេទ្យរបស់ខ្ញុំនៃទាំងគូឡើងក្រហមញ៉ាំហើយស្រែកហៅឈ្មោះខ្ញុំទាំងសំឡេងស្អកជាច្រើនដងពេលនោះខ្ញុំបែរជាស្មានថាគេពិតជាបារម្ភពីខ្ញុំខ្លាំងណាស់ទើបតែពេលក្រោយមកទៀតទើបខ្ញុំយល់ថាវាគ្រាន់តែជាអារម្មណ៍ដឹងខុសបន្ទាប់ពីបានលួចលាក់មានស្រីនៅខាងក្រៅពេលគិតមកដល់ត្រឹមនេះហើយមើលទៅមុខដ៏ស្លូតបូតអត់ទុកបីនៅចំពោះមុខនេះទៀតអារម្មណ៍ធ្វើមើលមួយក៏បានជិះមកដល់បំពង់ខ្ញុំមិនចង់ខ្ជិះខ្ជីពេលមើលនាងសម្ដែងទៅទៀតខ្ញុំក៏ងាកក្រោយដើរចេញទៅគ្រាន់តែចូលអង្គុយក្នុងឡានភ្លាមទូរស័ព្ទរបស់គូអ៊ីងសិនក៏បានខលចូលមកសម្ដីរបស់គេហាក់បីដូចជាប្រញាប់ប្រញាល់តែវាមិនអាចលាក់បាំងនៅភាពរអ៊ីខ្លួនបានឡើយហេតុអ្វីបានជាអូនស្រាប់តែមកក្រុមហ៊ុនអញ្ចឹងមិនប្រាប់ឲ្យដឹងមុនផងយ៉ាងម៉េចដែរខ្ញុំបញ្ឆេះឡានរួចសួរត្រឡប់ទៅវិញដោយសំឡេងស្ងប់ស្ងាត់គ្រាន់តែចូលមកមើលបងតាមផ្លូវឬមួយក៏មានរឿងអ្វីដែលខ្លាចខ្ញុំដឹងមែនទេគេនឹកស្មានមិនដល់ថាខ្ញុំនិយាយត្រង់បែបនេះឡើយដង្ហើមរបស់គេក៏បានតាក់មួយរំពេចក្រោយពីភាពស្ងប់ស្ងាត់អស់ប៉ុន្មានវិនាទីគេក៏ប្រើសំឡេងទន់ភ្លន់ឡើងវិញបងឯណាមានរឿងអ្វីលាក់បាំងនឹងអូនទៅគ្រាន់តែពេលនេះបងមិនបាននៅក្រុមហ៊ុនបើអូនចង់មកគួរតែប្រាប់បងឲ្យដឹងមុនដើម្បីកុំឲ្យខាតជើងដើរមកទាំងទេហើយម្យ៉ាងទៀតសំឡេងរបស់គេស្រាប់តែប្រែជាមើងម៉ាត់ដូចជាកំពុងស្បាតើឲ្យបងទៅក្បត់អូនយ៉ាងម៉េចនឹងកើតបើអូនមិនជឿទេទូរស័ព្ទរបស់បងអូនអាចឆែកមើលពេលណាក៏បានខ្ញុំលើកចិញ្ចាំបន្តិចគួរឲ្យចាប់អារម្មណ៍ណាស់ដែលយេរ៉ូមិនបានទៅដឹងដល់សោះខ្ញុំស្ដាប់គេបន្តរៀបរាប់ពាក្យកុហកបោកប្រាស់បណ្ដាអូបញ្ជីលើអេក្រង់ទូរស័ព្ទបណ្ដាដើម្បីបន្តមើលឯកសារដែលបងប្រុសបានផ្ញើមកឲ្យខ្លឹមសារឯកសារដែលមានទំហំ 5GB នោះពិតជាគួរឲ្យតក់ស្លុតសុទ្ធតែជាភស្តុតាងដែលបញ្ជាក់ពីការក្បត់របស់គូអ៊ីងសិនកាលពីថ្ងៃបុណ្យនៃក្តីស្រឡាញ់ឆ្នាំមុនគេបានបោកខ្ញុំថាទៅប្រជុំនៅក្រៅប្រទេសមិនសូវស្រួលក្នុងការតាក់ទងប៉ុន្តែការពិតគឺនាំយេរ៉ូទៅមើលព្រឹងនៅកោះហុកកៃដូពេលដែលម្ដាយរបស់ខ្ញុំធ្វើទុកជំងឺបេះដូងភ្លាមខ្ញុំបានទូរស័ព្ទទៅគេជាង30ដងតែគេមិនលើកសំបីតែមួយដងពេលនោះគេកំពុងតែរៀបចំខួបកំណើតឲ្យយេរ៉ូសោះខ្ញុំជឿបងខ្ញុំបានកាត់សម្ដីគេយ៉ាងត្រជាក់ស្រជំប៉ុន្តែតើខ្សែដែលបងបានជូនទៅនាងនោះជាមេរឿងយ៉ាងម៉េចដែរឃើញខ្ញុំផ្ដាំសួររឿងនេះដោយផ្ទាល់គេហាក់ដូចជាបានទូស្វាយក្នុងចិត្តទៅវិញខ្សែនោះគឺជាកាដូថ្លែងអំណរគុណមួយរយៈមុនបងឈឺក្រពះរហូតសន្លប់នៅក្រុមហ៊ុនគឺកញ្ញាយាយជាអ្នកជូនបងទៅមន្ទីរពេទ្យហើយនៅមើលថែបងពេញមួយយប់គេបានបង្អង់បន្តិច
រួចក៏បន្ថែមមួយប្រយោគទៀតថាក៏ជូននាងទៅតាមទម្លាប់តែម្ដងកាលនោះរវល់ពេកក៏ភ្លេចប្រាប់អូនឲ្យដឹងពិតជាពូកែធ្វើតាមទម្លាប់មែនសាច់តម្លៃ3លានយន់ថាជាកាដូតាមទម្លាប់មែនទេបន្តទៅទៀតតើត្រូវរៀបការជាមួយគ្នាឲ្យស្របតាមទម្លាប់ដែរឬទេខ្ញុំក៏បញ្ចេញសម្លេងសើចចំអកយ៉ាងពិតជាចេះយកចិត្តណាស់សូម្បីតែអាវធំដែលបងពាក់នៅថ្ងៃនោះក៏គេជួយបោកយកមកឲ្យវិញដោយសុវត្ថិភាពហើយមែនទេគាត់សើចស្ងួតពីរដងរួចឆ្លើយថាបាទក្មេងស្រីដែលទើបតែបញ្ចប់ការសិក្សាគឺរមែងមកចាប់បន្តិចហើយកុំចេះតែគិតផ្ដេសផ្ដាស់ពេកអីនៅក្នុងចិត្តបងគឺមានតែអូនម្នាក់គត់តាំងពីដើមសម្លេងរបស់គាត់បង្កប់ដោយភាពទន់ភ្លន់ដែលខំសម្ដែងឡើងចាំចប់ការងាររំញឹកមួយរយៈនេះសិនបងនឹងនាំអូនទៅកំសាន្តនៅកោះម៉ាល់ឌីវតែពីរនាក់យើងល្អទេប្រសិនបើជាកាលពីមុនខ្ញុំប្រហែលជាអាចនឹងរំភើបចិត្តចំពោះសម្ដីផ្អែមល្ហែមទាំងនេះតែពេលនេះខ្ញុំមានអារម្មណ៍ថាចង់ក្អួតទៅវិញទេបានតើខ្ញុំឆ្លើយទាំងសម្លឹងមើលទេសភាពតាមដងផ្លូវតាមបង្អួចឡានខ្ញុំនិយាយដោយសម្ដីរាបស្មើថាបងទៅចាត់ចែងការងារសំខាន់សិនទៅកុំឲ្យខកខានការងារអីគ្មានការងារណាដែលសំខាន់ជាងអូននោះទេសម្ដីបញ្ចូលរបស់គាត់ស្ទើរតែហូរចេញមកក្រៅទៅហើយអារម្មណ៍ខ្ពើមរអាំដល់ត្រជាក់ស្រឹបបានជ្រាបចូលទៅក្នុងចម្រៅចិត្តរបស់ខ្ញុំការក្បត់របស់គូអ៊ីនសិនពិតជាគួរឲ្យស្អប់ខ្ពើមណាស់ប៉ុន្តែអ្វីដែលធ្វើឲ្យខ្ញុំចង់ក្អួតជាងនេះទៅទៀតនោះខ្ញុំប្រែជាខ្លាយទៅជាមនុស្សល្ងងខ្លាយទាំងស្រុងបណ្ដោយឲ្យពួកគេមកសម្ដែងនៅចំពោះមុខខ្ញុំសម្ដែងរឿងដ៏អាក្រក់ថោកទាបដែលអូសបន្លាយពេលយ៉ាងយូរនេះដៃរបស់ខ្ញុំក្តាប់ចង្កូតឡានយ៉ាងណែនខ្ញុំចង់តែស្ទុះទៅទីនោះភ្លាមដើម្បីហែកមុខមាត់ខ្លាញ់បន្លំរបស់ពួកគេដោយដៃផ្ទាល់ប៉ុន្តែគ្រាន់តែហែកមុខមាត់ពួកគេវានៅស្ទើរពេកហើយខ្ញុំចង់ឃើញអ្វីគ្រប់យ៉ាងដែលពួកគេខំសាងឡើងត្រូវរលាយរលត់រហូតដល់រស្គលបន្ទាប់ពីឆ្លើយតបយ៉ាងខ្លីរួចមកខ្ញុំក៏បានចុចបិទទូរស័ព្ទស្ទើរតែក្នុងពេលតែមួយសម្លេងជូនដំណឹងពីកណីដែលខ្ញុំតាមដានពិសេសបានបន្លឺឡើងបណ្ដាញសង្គមរបស់យេរ៉ូមានការបង្ហោះថ្មីនៅក្នុងវីដេអូនោះនាងបានស្លៀកឈុតកូនក្រមុំយ៉ាងប្រណីតដែលដាំដោយពេជ្រយ៉ាងភ្លឺផ្លេកនាងយំយ៉ាងស្រស់ស្រាយនិងអួតអាងដាក់កាមេរ៉ាថ្ងៃនេះមានមនុស្សមិនដឹងខ្យល់ម្នាក់មកបង្កចំនួនចង់មកដណ្ដើមតំណែងរបស់ខ្ញុំមែនទេសំណាងហើយដែលលោកគូស្រឡាញ់ថ្នាក់ក្នុងខ្ញុំដើម្បីលួងលោមឲ្យខ្ញុំសប្បាយចិត្តគាត់បានយកព្រមរៀបការជាមួយខ្ញុំហើយគ្រាន់តែនិយាយលេងមួយម៉ាត់ថាចង់រៀបការនៅលើកោះឯកជនមួយគាត់ក៏បានទិញកោះមួយជូនខ្ញុំភ្លាមតែម្ដងជ្រុងមាត់របស់នាងញឹមដោយភាពមានប្រៀបដែលមិនអាចលាក់បាំងបានកាមេរ៉ាក៏បានងាកទៅបង្ហាញឯកសារកម្មសិទ្ធិមួយសន្លឹកដោយចិត្តណាហើយថែមទាំងមានវិចិត្រសារសិល្បៈមួយនេះទៀតថែមទាំងប្រគល់ឲ្យខ្ញុំជាអ្នកចាត់ចែងទៀតផងខ្ញុំល្ងងបែបនេះតើអាចមើលការខុសត្រូវបានល្អទៅសំណាងហើយដែលលោកគូថាចាំគាត់ជូនខ្ញុំទៅដើម្បីបង្ក្រាបស្ថានភាពចាំមើលថាតើនរណាហ៊ានមើលងាយខ្ញុំទៀតអក្សរអាឡឺម៉ង់ដែលបានបោះពុម្ពយ៉ាងច្បាស់នៅលើឯកសារបែរជាឈ្មោះរបស់ខ្ញុំទៅវិញកំហឹងយ៉ាងខ្លាំងបានឆាប់ឆេះឡើងដល់កំពូលក្បាលវិចិត្រសារនោះគឺជាកាដូសម្រាប់ពិធីធំដឹងក្តីរបស់ខ្ញុំបន្ទាប់ពីខ្ញុំមានអាយុ18ឆ្នាំជាកន្លែងដំបូងដែលជារបស់ខ្ញុំពិតប្រាកដមិននឹកស្មានថាគូអ៊ីនសិនហ៊ានយករបស់ខ្ញុំទៅយកចិត្តយេរ៉ូសោះបានហើយបើចង់សម្ដែងរឿងមែនទេអញ្ចឹងខ្ញុំនឹងទៅដល់ទីនោះដោយផ្ទាល់ដើម្បីមើលថានៅចំពោះមុខម្ចាស់ពិតប្រាកដដូចជាខ្ញុំតើអ្នកទាំងពីរអាចសម្ដែងល្ខោនបានល្អកម្រិតណាខ្ញុំបានជិះយន្តហោះទៅប្រទេសអាល្លឺម៉ង់ទាំងយប់នៅពេលដែលខ្ញុំឈានជើងចូលក្នុងវិចិត្រសារអ្នកគ្រប់គ្រងបានដើរមកទទួលខ្ញុំទាំងទឹកមុខភ្ញាក់ផ្អើលអ្នកនាងហេតុអ្វីបានជាអ្នកនាងមកទីនេះទាំងតក់រហល់បែបនេះវិចិត្រសារនេះមិនមែនត្រូវបានជួលឲ្យលោកម្ចាស់វ័យក្មេងរៀបចំពិធីជប់លៀងតែបានតាមផ្អើលឲ្យពួកយើងទាំងអស់គ្នាគេចមុខចេញនៅយប់នេះទៀតផងខ្ញុំមិនទាន់ទាំងបាននិយាយអ្វីផងទូរស័ព្ទរបស់គូអ៊ីនសិនក៏បានខលចូលមកល្មមគាត់និយាយដោយសម្ដីប្រញាប់ប្រញាល់ប៉ុន្តែបែរជាសម្លេងស្រីម្នាក់យ៉ាងស្រទន់ចេញពីក្នុងទូរស័ព្ទឈីងសិនអូនពាក់មួយនេះស្អាតទេគាត់ហាក់ដូចជាប្រញាប់ផ្ទប់រននិយាយទូរស័ព្ទភ្លាមរួចក៏ខ្សឹបពន្យល់ថាវ៉ាន់បងកំពុងមានកិច្ចប្រជុំអន្តរជាតិនៅទីនេះចាំចប់កិច្ចប្រជុំបងនឹងហោះទៅក្បែរអូនភ្លាមខ្ញុំមិនបាននិយាយអ្វីឡើយក៏ចុចបិទទូរស័ព្ទចោលតែម្ដងស្ទើរតែក្នុងពេលតែមួយទ្វារចម្លាក់របស់វិចិត្រសារត្រូវបានរុញបើកយឺតរថយន្តទំនើបជាង10គ្រឿងបានបើកចូលមកជាបន្តបន្ទាប់ខ្ញុំក៏បានដើរថយទៅពូនក្នុងជ្រុងងឹតមួយហើយតាមដានពិធីជប់លៀងដ៏ខ្លាំងៗនេះដោយកែវភ្នែកត្រជាក់ស្រឹបយេរ៉ូបានស្លៀកឈុតរោពណ៌ក្រហមឆ្អៅយ៉ាងស្រស់ស្អាតនាងបានដើរឡើងទៅលើឆាកដោយរកពីយ៉ាងស្រទន់ទឹកមុខរបស់នាងពោពេញដោយភាពរីករាយនាងនិយាយថាសូមអនុញ្ញាតឲ្យខ្ញុំណែនាំជាម្ចាស់ថ្មីនៃវិចិត្រសារនេះឈ្មោះថាយេរ៉ូលោកគូបានសន្យាជាមួយខ្ញុំដោយផ្ទាល់ថាចាប់ពីពេលនេះទៅរាប់ទាំងគំនូរនៅទីនេះនិងស្នាដៃសិល្បៈគ្រប់យ៉ាងគឺជារបស់ខ្ញុំទាំងអស់ដើម្បីជាការអបអរសាទររាល់វត្ថុសិល្បៈទាំងអស់ក្នុងយប់នេះនឹងបញ្ចុះតម្លៃ 50% ដើម្បីទុកជាកាដូសម្រាប់ជួបមុខគ្នាលើដំបូងបញ្ចុះតម្លៃ 50% ផងគាត់ពិតជាហ៊ាននិយាយចេញស្នាដៃសិល្បៈនៅទីនេះមានតម្លៃចាប់ពី1លានឡើងទៅថែមទាំងមានវត្ថុថ្មជាច្រើនដែលមិនអាចកាត់ថ្លៃបានអ្នកចាត់ការខឹងខ្លាំងរហូតដល់មុខឡើងស្លេកគាត់ស៊ឹបស៊ូដោយសម្លេងតិចថាតើគេជាម្ចាស់ស្អីទៅគូយិនសិនហ៊ានមើលងាយអ្នកនាងដល់ថ្នាក់នេះផងខ្ញុំក៏ចាប់ដៃគាត់ថ្នមរួចក៏វិក្បាលប្រាប់ថាវាមិនទាន់ដល់ពេលទេខ្ញុំចង់រងចាំឲ្យគូយិនសិនបង្ហាញខ្លួនដោយផ្ទាល់ហើយឲ្យគេសារភាពពីទំនាក់ទំនងរបស់ពួកគេចេញពីមាត់ខ្លួនឯងខ្ញុំចង់ឲ្យពួកគេឈរនៅកន្លែងដែលខ្ពស់បំផុតជាមួយគ្នារួចចាំឲ្យពួកគេធ្លាក់មកវិញឲ្យខ្ទេចតែម្ដងនោះឯងទ្វារធំក៏បានបើកម្ដងទៀតគូយិនសិនក្រុងឈុតអាវធំដែលកាត់យ៉ាងប្រណីតតាចូលមកខាងក្នុងនៅលើក្រវ៉ាត់ក៏មានដុតចូលក្រវ៉ាត់កប្លាទីនមួយដែលជាពន្លឺត្រជាក់ស្រេបនៅក្រោមពន្លឺភ្លើងយេរ៉ូស្ទុះទៅអបគេដូចជាកូនបាសីដែលកំពុងសប្បាយចិត្តនាងអបដៃគេយ៉ាងផ្អែមល្ហែមនិងធ្វើច្រឹកគួរឲ្យស្រឡាញ់មកចូលក្រវ៉ាត់ក៏ដែលដុតនោះពិតជាស័ក្តិសមនឹងគេមែនទឹកមុខរបស់គូយិនសិនប្រែប្រួលបន្តិចប៉ុន្តែគេក៏ប្រែមកជាធម្មតាវិញយ៉ាងលឿនរួចក៏ឆ្លើយតបយ៉ាងខ្លីតែប៉ុណ្ណោះចំណែកឯបេះដូងរបស់ខ្ញុំវិញក៏ប្រែជាត្រជាក់ស្រេបដល់កម្រិតមកចូលក្រវ៉ាត់នេះគឺជារបស់ស្ត្រីជំនួយម្នាក់ដែលធ្លាប់ព្យាបាលដែលជាមូលហេតុធ្វើឲ្យពុករបស់ខ្ញុំស្លាប់ដោយសារជំងឺបេះដូងរើឡើងកាលពីឆ្នាំនោះនៅក្នុងកម្មវិធីដេញថ្លៃគូយិនសិនបានឃើញនឹងភ្នែកថាខ្ញុំបានដេញថ្លៃយករបស់បុរសម្នាក់នោះមកម្ដងមួយដោយរបៀបណាហើយបានកំទេចវាចោលនៅចំពោះមុខអ្នកចូលមួយនេះគត់តែគេនិយាយថាចង់ទុកវាដើម្បីក្រានរំលឹករហូតមកដល់ថ្ងៃនេះគេបែរជាយកវាដោតនៅជាប់ទ្រូងហើយដើរជាមួយស្រីម្នាក់ទៀតនៅក្នុងវិចិត្រសាររបស់ខ្ញុំយ៉ាងបាត់ចំខណៈដែលខ្ញុំស្ទើរតែទប់ចិត្តលេងជាប់ពួកមិត្តភក្តិរបស់គេក៏បានដើរចូលមកជុំចិត្តហើយនាំគ្នាស្រែកអបអរថាបងគូបងថ្លៃស្រីពិតជាក្មេងស្អាតហើយថែមទាំងពូកែនិយាយទៀតគ្រាន់តែជូនកាដូភ្លាមគឺជាវិចិត្រសារតម្លៃរាប់រយលានបាត់ទៅហើយល្អបែបនេះអាចរកបាននៅកន្លែងណាទៅចាប់ពីពេលនេះទៅទីនេះនឹងក្លាយជាកម្មសិទ្ធិរបស់តាបងថ្លៃពិតចង់អរគុណបងគូយ៉ាងម៉េចទៅយេរ៉ូអនមុខចុះទាំងអ៊ីនខ្មាស់ចំណែកឯជំនួយការម្នាក់ដែលឈរជុំភេសជ្ជៈនៅក្បែរនោះក៏ទ្រាំលេងបានហើយក៏និយាយឡើងមកថាអ្នកនាងត្រកូលយីវិចិត្រសារនេះតើមិនមែនលោកគូសុំខ្ចីពីអ្នកនាងជាងរបស់ពួកយើងទេអីមនុស្សគ្រប់គ្នាស្រាប់តែស្ងាត់ឈឹងមួយរំពេចខ្សែភ្នែកគ្រប់គ្នាបានសម្លឹងមកទីនេះតែម្ដងភ្ញៀវដែលមកចូលរួមចាប់ផ្ដើមសឹកសៀវគ្នាដោយការងឿងឆ្ងល់អ្នកនាងជាងខ្ញុំមកថាម្ចាស់វិចិត្រសារគឺជាលោកស្រីគូចុះលោកស្រីគូមិនមែនត្រកូលជាងទេអីចុះបើអញ្ចឹងអ្នកនាងយីម្នាក់នេះគឺជាមនុស្សខ្លាំងៗមែនទេជំនួយការម្នាក់នោះបញ្ចេញទឹកមុខខឹងសម្បាយហើយបន្តនិយាយថាលោកម្ចាស់ហើយអ្វីបានជាលោកហ៊ានធ្វើរឿងបែបនេះនៅពីក្រោយក្នុងអ្នកនាងបានគាត់និយាយបណ្ដារៀបនឹងដកទូរស័ព្ទចេញមកបណ្ដារំពេចនោះអង្គរៈរបស់គូយិនសិនបានស្ទុះទៅខាងមុខហើយបានសង្កត់គាត់ឲ្យលុតជង្គង់ចុះនឹងដីគូយិនសិនបានសម្លឹងមើលទៅមនុស្សជុំវិញខ្លួនយ៉ាងត្រជាក់ស្រេបសម្លេងរបស់គេមិនសូវខ្លាំងទេប៉ុន្តែវាធ្វើឲ្យមនុស្សគ្រប់គ្នាថប់ដង្ហើមឲ្យវាបិទមាត់ទៅបង្រៀនវាផងថាពាក្យណាគួរនិយាយហើយពាក្យណាដែលមិនគួរនិយាយមួយសន្ទុះក្រោយមកទីនេះក៏ប្រែជាស្ងាត់ជ្រុំគេបាននឹងឯមុខយេរ៉ូហាក់ដូចជាគ្មានមនុស្សនៅទីនេះតតែសោះសម្ដីរបស់គេនិយាយចេញមកយ៉ាងត្រជាក់និងច្បាស់ថាយេរ៉ូទើបជាភរិយាតែមួយគត់របស់ខ្ញុំជាងវ៉ានគ្រាន់តែជាអ្នកបម្រើម្នាក់នៅក្នុងផ្ទះរបស់ខ្ញុំតែប៉ុណ្ណោះអ្នកបម្រើអីខ្ញុំស្ទើរតែសើចចេញមកទៅហើយតើគេភ្លេចហើយមែនទេតើជានរណាដែលនៅក្បែរគេនៅពេលដែលគេគ្មានអ្វីសោះអ្នកណាជាអ្នកជួយស្រោចស្រង់គេឲ្យងើបចេញពីតើអ្នកណាជាអ្នករុញច្រានគេឲ្យមកដល់កម្រិតខ្ពស់ដូចសពថ្ងៃនេះកាលពីមុនគេត្រូវបានគេដេញពីបំណុលហើយវីស្ទើរតែស្លាប់គឺខ្ញុំដែលជាអ្នករើគេចេញពីកណ្ដាលភ្លាមមកវិញខ្ញុំបាននៅក្បែរគេដើម្បីសាងអាជីវកម្មអស់រយៈពេល9ឆ្នាំចរាចរណ៍ជំនួសគេរហូតដល់បាក់ឆ្អឹងជំនីអស់ពី
គឺរូបខ្ញុំនេះហើយដែលព្យាយាមអង្គរបបងប្រុសឲ្យជួយរៀបចំផ្លូវឲ្យគេដោយធ្វើឲ្យគេអាចដើរមកដល់សប្តាហ៍ថ្ងៃនេះបានយ៉ាងរលូនប៉ុន្តែលទ្ធផលដែលទទួលបានពីមាត់របស់គេគឺខ្ញុំត្រឹមតែជាអ្នកបម្រើម្នាក់ប៉ុណ្ណោះនៅក្នុងកម្មវិធីគ្មានអ្នកណាម្នាក់ហ៊ានជំទាស់ឡើយទៅវិញពួកគេបែរជានាំគ្នាតាមគេទៅគឺបែបនេះសោះលោកស្រីពិតជាមានចិត្តទូលាយណាស់ដែលអាចទ្រាំបានតែទុកឲ្យអ្នកបម្រើម្នាក់ធ្វើយកពីអួតអាងបែបនេះថែមទាំងមានអ្នកខ្លះនិយាយបញ្ចុះបញ្ចូលយេរ៉ូទៀតអ្នកបម្រើប្រភេទនេះមានចិត្តមិនស្មោះត្រង់ទេមិនយូរមិនឆាប់នាងច្បាស់ជាចង់លួងលោមលោកប្រធានគុណមនុស្សដែលរមើលគុណបែបនេះចេញឲ្យឆាប់ទៅហើយគួរតែផ្ដល់មេរៀនខ្លះឲ្យនាងផងទឹកមុខរបស់យេរ៉ូបង្ហាញពីភាពត្រេកអរនិងក្រអឺតក្រទមយ៉ាងខ្លាំងជំនួយការដែលត្រូវបានគេអូសចេញទៅនោះនៅតែព្យាយាមរឹងគាត់បានស្រែកខ្លាំងថាខ្ញុំចង់ជួបអ្នកនាងជាងវ៉ាន់គាត់ទើបជាលោកស្រីគូពិតប្រាកដប៉ុន្តែពួកភ្ញៀវបែរជាសម្លឹងមើលគាត់ដោយការបែករបស់មេដំម្នាក់នេះពិតជាខ្ពស់មែនសូម្បីតែជំនួយការក៏ត្រូវនាងបោកប្រាស់ដែរទុកនាងនៅគឺមានតែបង្កបញ្ហាប៉ុណ្ណោះលោកអគ្គនាយកគូដាច់ខាតក៏មានចិត្តទន់ឲ្យសោះក្រសែភ្នែករបស់គូអ៊ីនសិនត្រជាក់ស្រជប់ដូចទឹកសម្លេងរបស់គេធ្វើឲ្យបរិយាកាសទាំងមូលស្ងាត់ជ្រុងខ្ញុំនិយាយជាលើកចុងក្រោយភរិយារបស់ខ្ញុំមានតែយេរ៉ូម្នាក់គត់អ្នកណាដែលមិនគោរពនាងគឺស្មើនឹងជាសត្រូវជាមួយខ្ញុំស្រាប់តែមានសម្លេងទេដៃយ៉ាងច្បាស់លាស់បន្លឺឡើងខ្ញុំដើរចេញពីស្រមោលនៅជ្រុងម្ខាងរួចដោះមុខចេញយឺតប៉ានាងជាលោកស្រីគូចុះតើខ្ញុំជាអ្នកណាសម្លេងដ៏ត្រជាក់ស្រជប់បន្លឺឡើងពេញវិចិត្រសារដ៏ធំល្វឹងល្វើយមនុស្សគ្រប់គ្នាស្រឡាំងកាំងស្ងាត់មកជឹងភ្លាមភ្ញៀវដែលកំពុងតែហូបបញ្ជ្រាវអំបញ្ញមិញនេះប្រៀបដូចជាត្រូវគេច្របាច់កោកជាប់អីចឹងគ្រប់ខ្សែភ្នែកទាំងអស់សម្លឹងចុះឡើងរវាងខ្ញុំនិងយេរ៉ូទឹកមុខរបស់គូអ៊ីនសិននៅវិនាទីដែលគេមើលឃើញខ្ញុំច្បាស់ក៏ប្រែពីអំនួតមកជាស្លេកស្លាំងភ្លាមគេប្រឡែងដៃរបស់យេរ៉ូចេញដោយមិនដឹងខ្លួនរួចបោះជំហានទៅមុខកន្លះជំហានគេនិយាយទាំងសម្លេងញ័រវ៉ាន់វ៉ាន់ហេតុអីបានជាអូនមកនៅទីនេះបើខ្ញុំមិននៅទីនេះទេតើអាចឃើញលោកអគ្គនាយកគូយកស្នាដៃដែលចេញពីកម្លាំងញើសជាខ្ញុំជាអំណោយយកមុខមាត់នៅទីនេះបានយ៉ាងម៉េចខ្ញុំដើរឡើងទៅលើឆាកតាមសម្រួលដោយពាក់ស្បែកជើងកែងខ្ពស់ក្រសែភ្នែកដ៏ត្រជាក់ស្រជប់បានសម្លឹងទៅយេរ៉ូដែលទើបតែនិយាយអួតអាងអំបញ្ញមិញយេរ៉ូឈរថឹងដូចថ្មមុខរបស់នាងប្រែជាស្លេកស្លាំងយ៉ាងរហ័សនាងដឹងច្បាស់ពីអត្តសញ្ញាណរបស់ខ្ញុំទើបមិនហ៊ានប្រឈមមុខជាមួយខ្ញុំចំប៉ុន្តែក្រោយពីស្លន់ស្លោមួយផ្លេតនាងក៏ចាប់ផ្ដើមប្រើល្បិចដែលនាងជំនាញបំផុតភ្លាមនាងធ្វើដូចជាសត្វចាប់ដែលផ្អើលមេឃរួនខ្លួនទៅពួនពីក្រោយខ្នងគូអ៊ីនសិនចាប់ដៃអាវរបស់គេជាប់និយាយទាំងសម្លេងអួតដើរមកនឹងញ័រត្រើតបងអ៊ីនសិនហេតុអីបានជានាងមកទីនេះគូអ៊ីនសិនដើម្បីរក្សាមុខមាត់នៅចំពោះមុខមិត្តភក្តិគេក៏ធ្វើមុខមាំរួចងាកទៅធ្វើសញ្ញាភ្នែកឲ្យអង្គរៈទាំងពីររបស់គេជាងវ៉ាន់នាងគ្រាន់តែជាមេដំម្នាក់តើឡាំប៉ាបែបនេះឆ្អែតហើយឬនៅបើមានរឿងអីចាំយើងទៅនិយាយគ្នានៅផ្ទះអ្នកទាំងពីរនៅមិនទាន់ប្រញាប់អញ្ជើញនាងចេញទៅទៀតអង្គរៈទាំងពីរអ្នកដើរមកមុខភ្លាមរៀបនឹងលូកដៃមកចាប់ដើមដៃរបស់ខ្ញុំឈរនៅស្ងៀមមិនកម្រើកសូម្បីតែបន្តិចគ្រាន់តែសើចចំអកបន្តិចរួចលើកដៃឡើងចុចម្រាមដៃមួយផិតពីនាទីបន្ទាប់ទ្វារសម្ងាត់ជុំវិញវិចិត្រសារក៏បើកឡើងព្រមគ្នាបុគ្គលិកសន្តិសុខមានធំ8នាក់បានដើរចេញមកយ៉ាងរហ័សត្រឹមតែប៉ុន្មានក្បាច់ក៏អាចចាប់ប្រវត្តិអង្គរៈទាំងពីររបស់គូអ៊ីនសិនរួចសង្កត់ដៃជាប់នឹងការ៉ូគូអ៊ីនសិនភ័យស្លន់ស្លោតើពួកឯងកំពុងធ្វើស្អីហ្នឹងខ្ញុំជាម្ចាស់ទីនេះណាតើពួកឯងហ៊ានយ៉ាងម៉េចជំនួយការវិចិត្រសារដែលឈរនៅក្បែរកំពុងតែខឹងសម្បាពេញទ្រូងក៏ដើរមកខាងមុខនៅទីបំផុតគេមិនខ្វល់ពីគូអ៊ីនសិនឡើយតែបែរជាអន់គោរពខ្ញុំយ៉ាងទន់ភ្លន់កញ្ញាជាងប្រព័ន្ធសន្តិសុខត្រូវបានគ្រប់គ្រងទាំងស្រុងហើយតើកញ្ញាមានការបង្កប់អ្វីដែរឬទេនិយាយរួចខ្ញុំក៏ចុចតេលេបញ្ជីក្នុងដៃផ្ទាំងបញ្ចាំងរូបភាពដ៏ធំនៅខាងក្រោយឆាកក៏ទម្លាក់ចុះមកនៅលើនោះមានបង្ហាញយ៉ាងច្បាស់នៅឯកសារច្បាប់ដែលមានការបញ្ជាក់កម្រិតខ្ពស់បំផុតជាសកលវាគឺជាបណ្ណកម្មសិទ្ធិផ្ដាច់មុខនៃវិចិត្រសារនេះនៅត្រង់កន្លែងចុះហត្ថលេខារបស់ម្ចាស់កម្មសិទ្ធិមានសរសេរឈ្មោះជាងវ៉ាន់យ៉ាងច្បាស់ក្រឡែតមនុស្សគ្រប់គ្នាស្ងាត់មកឈឹងមិត្តភក្តិអាក្រក់ទាំងឡាយដែលអំបញ្ញមិញឲ្យបងថ្លៃស្រីចេញពីមាត់មួយទៅមាត់មួយយ៉ាងផ្អែមល្ហែមនោះពេលនេះម្នាក់ដូចត្រូវរន្ទះបាញ់អីចឹងសម្លឹងមុខគ្នាទៅវិញទៅមកទៀងខ្លួនរហូតចង់រកប្រហោងដីជ្រកទោះបីជាពួកគេចូលចិត្តឯបអបអ្នកមានអំណាចក៏ដោយតែពួកគេមិនល្ងងទេនៅពេលឃើញឯកសារនោះចេញមកមនុស្សគ្រប់គ្នាដឹងពីការពិតមួយភ្លាមគឺគូអ៊ីនសិនជាមនុស្សប្រុសដែលយកលុយប្រពន្ធមកចិញ្ចឹមស្រីនៅខាងក្រៅហើយថែមទាំងជាមនុស្សប្រុសស៊ីបាយកកដែលចូលចិត្តធ្វើចរិតជាអ្នកមានគ្មាននរណាម្នាក់ហ៊ានចេញមុខមកនិយាយការពីគូអ៊ីនសិនឡើយមនុស្សគ្រប់គ្នាដើរថយក្រោយដោយមិនមាត់ព្រោះខ្លាចជាប់ជំពាក់នឹងកំហឹងរបស់គ្រួសារជាងគូអ៊ីនសិនសម្លឹងមើលឯកសារនៅលើផ្ទាំងបញ្ចាំងជើងទាំងពីររបស់គេទន់ជ្រាយស្ទើរតែឈរមិនជាប់គេសម្លឹងមើលខ្ញុំទាំងមិនជឿវ៉ាន់វ៉ាន់អូនមិននឹកស្មានថាអូនហ៊ានធ្វើឲ្យបងបាក់មុខនៅចំពោះមុខមិត្តភក្តិបែបនេះសោះមិត្តភក្តិអីខ្ញុំសម្លឹងមើលគេពីលើចុះក្រោមខ្សែភ្នែកសម្លឹងមើលទៅដូចជាគំនោសម្រាមពួកឯងទាំងអស់គ្នានៅលើទឹកដីរបស់ខ្ញុំលួចយកទ្រព្យសម្បត្តិផ្ទាល់ខ្លួនរបស់ខ្ញុំក្នុងតម្លៃពាក់កណ្ដាលដោយគ្មានការអនុញ្ញាតនេះគឺជាអំពើក្រិតខ្ញុំងាកទៅមើលអ្នកគ្រប់គ្រងដោយប្រើសម្លេងត្រជាក់ស្រាប់ដល់ឆ្អឹងដេញពួកបោកប្រាស់ដែលហ៊ានចូលមកក្នុងតំបន់ឯកជននេះចេញទៅឲ្យអស់ព្រមទាំងឆ្កែយាមទ្វារពីក្បាលដែលដេកនៅលើដីនោះផងបោះពួកវាចេញទៅខាងក្រៅឲ្យអស់ទៅក្រៅពីនេះត្រូវត្រួតពិនិត្យរបស់សន្សំទាំងអស់នៅក្នុងវិចិត្រសាលបើបាត់សំបីតែមួយដុំត្រូវប្តឹងប៉ូលីសភ្លាមជាងវ៉ាន់ឯងមិនអាចដាច់ចិត្តយ៉ាងនេះទេទីបំផុតគូអ៊ីនសិនចាប់ដើមស្លន់ស្លោហើយគេព្យាយាមស្ទុះមកចាប់ដៃខ្ញុំប៉ុន្តែសន្តិសុខមិនផ្ដល់ឱកាសឲ្យគេឡើយពួកគេចាប់ព្រៀកដៃគេដូចជាអូខ្មៅឆ្កែអញ្ចឹងយេរ៉ូស្រែកឲ្យឆលោមិនឈប់នាងត្រូវបានគេចាប់បោកសក់អូសចេញពីស្តង់ពីពណ៌យ៉ាងសាហាវចំណែកពួកមិត្តភក្តិស៊ីផឹកទាំងនោះវិញមិនហ៊ានសំបីតែបញ្ចេញសម្លេងពួកគេនាំគ្នារត់គេចេញតាមជញ្ជាំងយ៉ាងអាម៉ាស់ខ្ញុំឈរនៅលើស្តង់ពីពណ៌ដ៏ស្រស់ស្អាតសម្លឹងមើលគូអ៊ីនសិននិងយេរ៉ូដោយខ្សែភ្នែកត្រជាក់កំពុងត្រូវបានគេបោះសម្អាតដូចជាហើយបោះចេញពីទ្វារឆ្លាក់ដ៏ប្រណីតនៃវិចិត្រសារយ៉ាងវេទនាបន្ទាប់ពីបាក់មុខយ៉ាងខ្លាំងនៅក្នុងវិចិត្រសាររួចមកគូអ៊ីនសិនបាននាំយេរ៉ូជិះយន្តហោះត្រឡប់ទៅស្រុកវិញទាំងយប់គេប្រហែលជាគិតថាឲ្យតែគេចពីបញ្ហាមួយរយៈពេលត្រឡប់ទៅវិញនិយាយផ្អែមល្ហែមពីរបីម៉ាត់ទិញកាបូបនិងគ្រឿងអលង្ការឲ្យខ្លះខ្ញុំនឹងយកដល់ចំណងអាពាហ៍ពិពាហ៍ឲ្យអត់ទោសឲ្យគេជាមិនខានប៉ុន្តែគេមិនដឹងទេថាអ្វីគ្រប់យ៉ាងបានប្រែប្រួលអស់ហើយប៉ុន្មានថ្ងៃក្រោយមកគូអ៊ីនសិនស្មានថាខ្ញុំប្រហែលជាបាត់ខឹងហើយគេក៏សុខចិត្តជីកាត់ភ្លៀងធាក់ខ្លាំងបើកឡានម្នាក់ឯងត្រឡប់មកផ្ទះវីឡានៅលើភ្នំរបស់យើងក្នុងបំណងចង់មកធ្វើចរិតគួរអាណិតនៅចំពោះតែនៅពេលដែលគេដាក់ស្កែនមេដៃនៅមាត់ទ្វារស្រាប់តែសម្លេងឌីយ៉ាងខ្លាំងដែលជាសញ្ញាបញ្ជាក់ថាមិនមានទិន្នន័យបុគ្គលម្នាក់នេះគេចាប់ផ្ដើមដឹងថាមានរឿងមិនស្រួលគេខំប្រឹងពុះទ្វារយ៉ាងខ្លាំងតែគ្មានអ្នកណាឆ្លើយតបឡើយតាមរយៈពន្លឺភ្លេចបន្ទោទីបំផុតគេក៏មើលឃើញរបស់ដែលកោដូចភ្នំនៅមាត់ទ្វារខាងក្រៅនិងលើដីនោះគឺជាថង់សម្រាប់ពណ៌ខ្មៅរាប់សិបថង់ខ្លះត្រូវបានទឹកភ្លៀងច្រានរហូតដល់ដាច់រយៈមាត់ថង់ចេញមករបស់ដែលនៅខាងក្នុងនោះសុទ្ធតែជាអីវ៉ាន់របស់គេដែលខ្ញុំឲ្យអ្នកបម្រើវិកខ្ចប់ទុកឲ្យទាំងអស់ជាងវ៉ាន់អញឈួតហើយមែនទេចេញមកជួបអញភ្លាមគូអ៊ីនសិនស្រែកកំហុសកណ្ដាលភ្លៀងគេខឹងខ្លាំងរហូតដល់ថង់សម្រាប់មួយជើងភ្លើងនៅលើយកជាន់ទី2បានភ្លឺឡើងខ្ញុំកាន់ឆាត់ឈរនៅទីនោះសម្លឹងមើលចុះមកពីលើទៅបរោះដែលកំពុងរំហែលញ័រនៅក្នុងភពដោយសម្ដីស្ងប់ស្ងាត់ដូចជាកំពុងជេរពីរឿងអាកាសធាតុថ្ងៃនេះអញ្ចឹងលោកប្រធានគូប្រហែលជាមកច្រឡំផ្ទះហើយរបស់លោកខ្ញុំបានរៀបចំវិកខ្ចប់ឲ្យអស់ហើយយកសម្រាមរបស់លោកទៅជាមួយផងហើយប្រញាប់ចេញពីដីរបស់ខ្ញុំឲ្យឆាប់ទៅមនុស្សសេចក្ដីណា9ឆ្នាំរបស់យើងតើឯងចាំបាច់ធ្វើឲ្យវាទៅជាអាក្រក់មើលបែបនេះមែនទេគូអ៊ីនសិនជូតទឹកភ្លៀងចេញពីមុខព្យាយាមប្រើល្បិចមនុស្សសេចក្ដីណាខ្ញុំដឹងថារឿងនៅវិចិត្រសារធ្វើឲ្យអញពិបាកចិត្តហើយខ្ញុំសុំទោសអញបានទេអញបើកទ្វារឲ្យខ្ញុំសិនមកមិនទាន់ទាំងនិយាយចប់ផងទូរស័ព្ទក្នុងហោប៉ៅរបស់គូអ៊ីនសិនក៏រត់ឡើងយ៉ាងខ្លាំងគេលើកទូរស័ព្ទទាំងអារម្មណ៍មូម៉ៅ
នោះគឺជាទូរស័ព្ទមកពីអនុប្រធានក្រុមហ៊ុនរបស់គេដែលនិយាយមកដោយសំឡេងយំរៀបរាប់ទាំងអស់សង្ឃឹមលោកប្រធានគូមានរឿងធំហើយកាលពី10នាទីមុនគ្រប់ទាំងស៊ីបានចេញសេចក្តីប្រកាសជាសាធារណៈភ្លាមដោយដកការធានានឹងការគ្រប់គ្រងផ្នែកអន្តរជាតិចេញពីក្រុមហ៊ុនបច្ចេកវិទ្យាជីងសិនរបស់យើងធានាគីដៃគូធំទាំង3របស់យើងបានផ្ញើលិខិតទារបំណុលមកទាំងយប់ដោយតម្រូវឲ្យសងមុនម៉ោង12ថ្ងៃត្រង់ស្អែកត្រូវតែសងប្រាក់កម្ចីចំនួន500លានយ៉នថែមទាំងមានក្រុមហ៊ុនគ្រប់គ្រងសំខាន់ជាច្រើនទៀតបានប្រកាសកាត់ផ្តាច់ការងារហើយតម្រូវឲ្យយើងទូទាត់ប្រាក់ថ្លៃទំនិញភ្លាមថាស្អីគេតែរបស់គូអ៊ីងសិនដែលកាន់ទូរស័ព្ទនោះញ័រត្រូវទូរស័ព្ទក៏របូតធ្លាក់ចូលទៅក្នុងភពបាត់ទៅគេញើបមុខឡើងទាំងមិនជឿនឹងភ្នែកសម្លឹងមើលមកខ្ញុំដែលនៅលើយ៉មិនដាក់ភ្នែកសម្លេងរបស់គេញ័ររហូតស្ដាប់សឹងមិនយល់ជាងវ៉ាន់គឺអញជាអ្នកធ្វើមែនទេមិនក៏អញហ៊ានប៉ះពាល់ដល់ក្រុមហ៊ុននោះគឺជាកម្លាំងញើសឈាមទាំងអស់របស់អញកម្លាំងញើសឈាមរបស់អញមែនទេខ្ញុំសើចតិចដោយការមើលងាយគូអ៊ីងសិនតើលោកធ្វើជាប្រធានក្រុមហ៊ុនយូរពេកហើយមែនទេរហូតស្មានថាខ្លួនឯងគឺជាអ្នកជំនួញដ៏អស្ចារ្យមែនទេបើគ្មានបងប្រុសរបស់ខ្ញុំនៅពីក្រោយតែប្រើកិត្តិយសរបស់គ្រួសារជាងមកធានាឲ្យលោកដោយសម្ងាត់ទេនោះក្រុមហ៊ុនកាកសំណល់របស់ឯងសូម្បីតែកម្រិតធនាគារក៏ចូលមិនចុះផងតើរសជាតិដែលត្រូវគេកាត់ផ្តាច់ប្រភពចំណូលទាំងស្រុងវាស្រួលខ្លួនទេខ្ញុំសម្លឹងមើលមុខដ៏ស្លេកស្លាំងរបស់គេនេះគ្រាន់តែជាការចាប់ផ្ដើមប៉ុណ្ណោះនិយាយចប់ខ្ញុំក៏ងាកខ្លួនដើរចូលទៅក្នុងផ្ទះបិទទប់ភាពមួម៉ៅដែលគ្មានសមត្ថភាពរបស់គេឲ្យនៅក្រៅទ្វារទាំងស្រុងនៅខាងក្រៅតំបន់ភូមិព្រឹសយេរ៉ូកំពុងអង្គុយនៅក្នុងឡានស្ពណ៌ផតស៊ឺពណ៌ក្រហមនោះនាងមើលតាមកញ្ចក់ឡានសម្លឹងមើលទៅគូអ៊ីងសិនដែលមានសភាពដូចជាមកវិញទាំងកំសត់វេទនាក្នុងកែវភ្នែកមានពន្លឺនៃការមើលងាយនិងភាពស្លន់ស្លោឆាប់ចេះឡើងនាងស្មានថាខ្លួនឯងបានតោងអ្នកមានម្នាក់ហើយប៉ុន្តែពេលនេះមើលទៅដើមឈើប្រាក់ដើមឈើមាសមួយនេះប្រហែលជាចិត្តរំហើយគូអ៊ីងសិនបើកទ្វារឡានហើយចូលអង្គុយក្នុងកៅអីក្បែរអ្នកបើកបរខ្លួនប្រានជោគជាំដោយទឹកភ្លៀងគេដើរទៅលើកុងតឡានទាំងកំហឹងបើកឡានទៅយេរ៉ូខំបូមាត់រួចក៏ជន់កែនៅក្នុងរាត្រីដែលភ្លៀងធ្លាក់ងឹតស្លុបមនុស្សពីរនាក់ម្នាក់សុទ្ធតែមានគំនិតអាក្រក់រៀងខ្លួនកំពុងបើកបរយ៉ាងលឿនឆ្ពោះទៅរកទីជ្រៅវិបត្តិនៃក្រុមហ៊ុនបច្ចេកវិទ្យាជីងសិនទូឡើងខ្លាំងជាងការរំពឹងទុកទៅទៀតក្រុមហ៊ុនគ្រូសាតកូជាបន្ទាប់ពីដំណឹងនៃការដកទុនបានរីករាលដាលនៅក្នុងមជ្ឈដ្ឋានវិទ្យាល័យរបស់គូអ៊ីងសិនជារៀងរាល់ថ្ងៃសុទ្ធតែមានម្ចាស់បំណុលមកចំរោមជុំចិត្តរហូតរកផ្លូវដើរមិនឃើញយេរ៉ូមើលទៅបុគ្គលិកលក់អេវ៉ាន់ប្រេមពីមុនធ្លាប់តែអន់ក្បាលគោរពនាងពេលនេះម្នាក់នាំគ្នាខំមកទាលលុយមិនដាច់សូរសូម្បីតែលុយបង់រំលោះឡានផតស៊ឺរបស់នាងជារៀងរាល់ខែក៏ចិត្តគ្មានលទ្ធភាពបង់ដែរភាពលោភលន់និងការព្រួយបារម្ភក្នុងចិត្តក៏បានផ្ទុះឡើងទាំងស្រុងយេរ៉ូចាប់ទីងដៃគូអ៊ីងសិនចង្អុលទៅតម្លៃភាគហ៊ុនដែលកំពុងធ្លាក់ចុះយ៉ាងខ្លាំងនៅលើទូរស័ព្ទតកូជាងចង់សម្លាប់បងឲ្យស្លាប់ហើយចាំរហូតដល់ក្រុមហ៊ុនខ្សែធនបងសំបីតែមួយសេនក៏សល់មិនបានដែរបងត្រូវតែប្រញាប់លេងលេះជាមួយស្រីចាស់ម្នាក់នោះភ្លាមបែងចែកទ្រព្យសម្បត្តិពួកយើងយកលុយទៅរស់នៅបរទេសទៅគូអ៊ីងសិនជួបបារីទាំងញើសហូរពេញក្បាលកែវភ្នែកពោពេញដោយភាពសាហាវយង់ខ្ញុំគិតថាជាងនួនជាមនុស្សល្ងងមែនទេបើបែងចែកទ្រព្យសម្បត្តិពេលនេះនាងប្រកាសជាមិនឲ្យបងយកបានសំបីតែមួយរៀលឡើយដូច្នេះពួកយើងត្រូវប្រើល្បិចថយក្រោយដើម្បីទៅមុខយេរ៉ូអោនទឹកសឹកក្បែរទៅជាគេសម្លេងបង្កប់ទៅដោយភាពលោភលន់តើបងមិនបាននិយាយទេក្នុងកម្មនៃក្រុមហ៊ុនស៊ីងឈិនអន្តរជាតិទើបតែមានលុយចូល30លានយ៉នមែនទេក្រុមហ៊ុននោះឲ្យនាងទៅប្រាប់នាងថានេះគឺជាទឹកចិត្តចុងក្រោយរបស់បងនាងជាកូនស្រីអ្នកមានដែលរស់នៅតែក្នុងភាពសុខស្រួលតើដឹងរឿងអីទៅឲ្យតែនាងព្រមចុះហត្ថលេខាបោះបង់សិទ្ធិទាមទារសំណងពីក្រុមហ៊ុនពួកយើងយកលុយដែលនៅសល់រួចចាក់ចេញទៅភ្លាមទុកឲ្យនាងនៅយំជាមួយសម្បកក្រុមហ៊ុនទេស្អាតនោះចុះគូអ៊ីងសិនចាប់ដើមយកស្របតាមសម្ដីគេមានមោទនភាពខ្លាំងណាស់ដោយគិតថាអ្វីដែលគេបានធ្វើនៅក្នុងក្រុមហ៊ុនស៊ីងឈិនសញ្ញាខ្លាំងបន្លំទាំងនោះគឺគ្មានចន្លោះប្រហោងឡើយឲ្យតែខ្ញុំព្រមទទួលយកចន្លោះខ្វះខាតលុយចំនួន200លានយ៉ននោះបាត់ដោយគ្មាននរណាដឹងឡើយថ្ងៃបន្ទាប់គូអ៊ីងសិនបានយកកិច្ចព្រមព្រៀងដែលរៀបចំយ៉ាងល្អិតល្អន់នោះមកបង្ហាញចំពោះមុខខ្ញុំដោយមានមេធាវីមកជាមួយផងដែរពេលនេះគេលែងមានភាពទន់ភ្លន់ដូចពីមុនទៀតហើយលើចិញ្ចើមពោពេញដោយភាពមួម៉ៅជាងនួនពួកយើងលែងលះគ្នាទៅក្រុមហ៊ុនបច្ចេកវិទ្យាជីងសិនពេលនេះជំពាក់បំណុលរាប់រយលានបើអូននៅជាមួយបងអូនត្រូវទទួលខុសត្រូវបំណុលពាក់កណ្ដាលតែក្នុងនាមជាប្តីប្រពន្ធនឹងគ្នាបងនឹងទុកក្រុមហ៊ុនស៊ីងឈិនអន្តរជាតិឲ្យអូននៅក្នុងនោះនៅមានសាច់ប្រាក់30លានយ៉នទៀតលក្ខខណ្ឌគឺអូនត្រូវតែចុះហត្ថលេខាលើលិខិតលើកលែងនិងទូទាត់ទ្រព្យសម្បត្តិនេះចាប់ពីពេលនេះទៅក្រុមហ៊ុនជីងសិនរស់ឬស្លាប់គឺមិនពាក់ព័ន្ធនឹងអូនឡើយហើយអូនក៏មិនអាចទាមទារទ្រព្យសម្បត្តិអ្វីពីបងបានទៀតដែរខ្ញុំមើលទៅគេដែលកំពុងប្រញាប់ប្រញាល់ចង់រលាស់ចោលបំណុលចរិតដ៏អាក្រក់ដែលចង់លាក់បាំងពុស្តាងលៀងលុយយកខ្វក់ក្នុងចិត្តខ្ញុំលួចសាយចំអកជីខ្លាំងគូអ៊ីងសិនតើឲ្យខ្ញុំដឹងបានយ៉ាងម៉េចទៅថាស៊ីងឈិនអន្តរជាតិមិនមែនជាអន្ទាក់ដែលបងជីកសម្រាប់ខ្ញុំធ្វើជា Stackster កំពុងមើលកិច្ចព្រមព្រៀងនោះបើបងមិនបានលាក់បាំងរឿងអាក្រក់អីទេក៏ចុះហត្ថលេខាលើកិច្ចព្រមព្រៀងបន្ថែមនេះទៅប្រសិនបើថ្ងៃក្រោយរកឃើញថាក្នុងអំឡុងពេលអាពាហ៍ពិពាហ៍បងមានសកម្មភាពទេទ្រព្យសម្បត្តិខុសច្បាប់ដែលមិនបានទម្លាយឲ្យដឹងបងត្រូវតែទទួលខុសត្រូវលើសំណងដោយគ្មានដែនកំណត់ហើយបោះបង់សិទ្ធិលើកលែងបំណុលផ្ទាល់ខ្លួនទាំងអស់បេះដូងរបស់គូអ៊ីងសិនលោតញាប់ញ័រប៉ុន្តែគេក៏គិតម្ដងទៀតថាផ្លូវនៃការនីក្រៅប្រទេសរបស់គេគឺមានភាពស្ងាត់បំផុតមិនអាចមានអ្នកណាស្រាវជ្រាវរកឃើញឡើយហើយក្រុមហ៊ុន Sinchen International ពេលនេះកំពុងត្រូវការអ្នកមកទទួលខុសត្រូវបន្តទទួលរងការត្រួតពិនិត្យបញ្ជីប្រចាំឆ្នាំដែលជិតមកដល់ឲ្យតែខ្ញុំព្រមចុះហត្ថលេខាគេនឹងអាចដោះខ្លួនចេញរួចជាមិនខានខ្ញុំចុះហត្ថលេខាឲ្យគេទាំងខំថ្មិញនៅលើឯកសារនោះដែលគ្រប់គ្រាន់នឹងបញ្ជូនគេទៅនរកបានគឺកិច្ចព្រមព្រៀងបន្ថែមរួចក៏ចុះហត្ថលេខាពេលឃើញក្នុងរបស់គេដែលចេញទៅទាំងទូទ្រូងខ្ញុំក៏ចុចទូរស័ព្ទទៅបងប្រុសរបស់ខ្ញុំត្រីធំចូលសំណាញ់ហើយឲ្យខាងបរទេសចាប់ដើមចុះដៃទៅពេលថ្ងៃក្រោយការលេងលះគូអ៊ីនសិនបានបង្ហាញខ្លួននៅក្នុងកិច្ចប្រជុំក្រុមប្រឹក្សាពិបាលនៃក្រុមហ៊ុន Jinsen Technology គេមើលទៅហាក់បីដូចជាកំពុងមានអំណាចខ្លាំងណាស់ដោយស្លៀកឈុតអាវធំពណ៌ក្រមយ៉ាងប្រណីតហាក់ដូចជាបានរំដោះខ្លួនចេញពីស្រមោលនៃគ្រួសារជាងបានហើយគេឈរនៅកន្លែងអង្គុយម្ចាស់កៅអីហើយគូតូរួចនិយាយទៅកាន់ពួកភិក្ខុនិកដែលមានចិត្តមិនស្មោះត្រង់ទាំងឡាយថាអ្នកទាំងអស់គ្នាខ្ញុំបានលេងលះជាមួយអ្នកនាងជាងវ៉ាន់ជាផ្លូវការហើយចាប់ពីថ្ងៃនេះទៅក្រុមហ៊ុន Jinsen Technology មិនមានពាក់ព័ន្ធអ្វីជាមួយនាងទៀតទេខ្ញុំបានព្រមព្រៀងជាមួយក្រុមហ៊ុនវិនិយោគក្រូអាតដែលមានឈ្មោះល្បីនៅបរទេសដើម្បីសហការគ្នាពួកគេនឹងដាក់ទុនវិនិយោគចំនួន500លានហើយលុយនេះនឹងចូលមកដល់កណ្ឌីនៅថ្ងៃស្អែកពួកភិក្ខុនិកចាប់ផ្ដើមសឹកសៀវគ្នាច្បាស់ណាស់ថាព័ត៌មាននេះអាចជួយឲ្យពួកគេស្ងប់ចិត្តបានមួយគ្រាលោកប្រធានគូចុះចំណែកការដកទុនពីខាងគ្រួសារជាងវិញគ្រួសារជាងអីគូអ៊ីនសិនស្រែកហេឡើងជាងវ៉ាន់គ្រាន់តែជាស្រីម្នាក់ដែលរੂពឹងផ្អែកលើគ្រួសារតែប៉ុណ្ណោះបើគ្មាននាងក្រុមហ៊ុន Jinsen Technology នឹងកាន់តែរីកចម្រើនជាងមុនទៅទៀតទៅថ្ងៃមុខអ្នកទាំងអស់គ្នាធ្វើការជាមួយខ្ញុំធានាថានឹងធ្វើឲ្យអ្នករាល់ពេលនោះស្រាប់តែទ្វារបន្ទប់ប្រជុំត្រូវបានសន្តិសុខពីអាវខ្មៅពីរអ្នករុញបើកយ៉ាងខ្លាំងខ្ញុំស្លៀកឈុតអាវធំពណ៌យ៉ាងស្អាតប្រណីតដោយមានមនុស្សជាង10នាក់ដែលជាមេធាវីស្លៀកពាក់ថ្លៃថ្នូរនិងមន្ត្រីកោបាសេដ្ឋកិច្ចចំរំនៅជុំវិញហើយដើរចូលមកយ៉ាងយឺតទឹកមុខរបស់គូអ៊ិនសិនប្រែពីក្រហមមកជាស្លេកស្លាំងភ្លាមគេស្ទុះក្រោកឈរឡើងហើយសំឡេងរៀងឆ្ងល់ថាជាងវ៉ាន់ពួកយើងលេងលះគ្នាហើយតើនាងនៅមកទីនេះធ្វើអីទៀតចេញទៅឲ្យផុតលោកប្រធានគូកុំប្រញាប់ដេញមនុស្សខ្លាំងពេកអីខ្ញុំអូសកៅអីមួយចេញមករួចអង្គុយចុះយ៉ាងរំភើយក្រុមហ៊ុនវិនិយោគក្រូអាតដែលលោកនិយាយអំបញ្ញមិញនេះតើមិនមែនជាក្រុមហ៊ុនដែលលោកធ្លាប់ចុះឈ្មោះនៅបរទេសដែលជាក្រុមហ៊ុនសម្បកកង់នោះទេមនុស្សគ្រប់គ្នានៅក្នុងបន្ទប់មានការផ្ញើឲ្យឆ្នាំដែលនៅពីក្រោយខ្ញុំបានដកឯកសារមួយច្បាប់ចេញមកវាជាលិខិតសហប្រតិបត្តិការនគរបាលអន្តរជាតិរួចប្រកាសយ៉ាងច្បាស់ថាលោកគូអ៊ិនសិនកាលពី1ម៉ោងមុននេះក្រុមហ៊ុន Cheng Stee Group បានចូលគ្រប់គ្រងក្រុមហ៊ុន Sinchen International ជាផ្លូវការហើយទន្ទឹមនឹងនោះក្រុមសកម្មរបស់យើងបានរកឃើញថាលោកធ្លាប់ប្រើប្រាស់ក្រុមហ៊ុននោះដើម្បីកឹបកេងប្រាក់ក្រុមហ៊ុន Jinsen Technology ចំនួន204លានយ៉នព្រមទាំងបានក្លែងបន្លំកិច្ចសន្យាពាណិជ្ជកម្មទៀតផងលុយចំនួននេះមិនត្រឹមតែលោកត្រូវសងវិញនោះទេ
ថែមទាំងត្រូវប្រឈមមុខនឹងការចាប់ប្រកាន់ពីបទច្បោកពាណិជ្ជកម្មយ៉ាងធ្ងន់ធ្ងរទៀតផងឯងនោះជាក្រុមហ៊ុនរបស់ខ្ញុំបានផ្ទេរឲ្យចឹងវ៉ាន់រួចហើយឲ្យនាងជាអ្នកសងទៅលោកប្រធានគូតើលោកលេខកិច្ចព្រមព្រៀងបន្ថែមស្ដីពីការទទួលខុសត្រូវគ្មានដែនកំណត់តែលោកបានចុះហត្ថលេខានោះហើយខ្ញុំនិយាយកាត់ការស្រែកឡូឡារបស់គេរួចប្រវែងឯកសារថតចម្លងដែលមានហត្ថលេខានោះទៅលើមុខគេយោងតាមកិច្ចព្រមព្រៀងបំណុលដែលលោកបានលាក់បាំងចំនួន200លានយ៉ននេះលោកត្រូវទទួលខុសត្រូវដោយខ្លួនឯងដោយសារតែលោកគ្មានសមត្ថភាពសង្វិញបានភាគហ៊ុនទាំងអស់របស់លោកនៅក្នុងក្រុមហ៊ុន Changsun Technology នឹងត្រូវកាត់មកនៅក្រោមឈ្មោះរបស់ខ្ញុំជាងវ៉ាន់ទាំងអស់ឥឡូវនេះខ្ញុំកាន់កាប់សិទ្ធិសម្រេចនៅក្នុងក្រុមហ៊ុនចំនួន 51% សេចក្តីសម្រេចដំបូងរបស់ខ្ញុំគឺដកតំណែងលោកចេញចំពេលនោះឯងនៅខាងក្រៅបន្ទប់ប្រជុំក៏មានសម្លេងយំស្រែកយ៉ាងខ្លាំងរបស់យាយឡូវនាងត្រូវបានបុគ្គលិកផ្នែកហិរញ្ញវត្ថុពីរនាក់គាត់នៅមាត់ទ្វារនៅក្នុងដៃកាន់វិក័យបត់មួយដុំហើយស្រែកដាក់គូអ៊ឹងសិនយ៉ាងខ្លាំងថាគូអ៊ឹងសិនអាមនុស្សបោកប្រាស់តើលុយរបស់ក្រុមហ៊ុន Sun Chen International ទៅណាបានខ្ញុំទៅដកលុយធនាគារប្រាប់ថាកន្នីត្រូវបានគេបង្កក់អស់ហើយមិនមែនលោកថាលុយទាំងនោះសម្រាប់ឲ្យខ្ញុំទេអីនៅក្នុងស្ថានភាពដ៏ច្របូកច្របល់នោះដើម្បីដកខ្លួនចេញយាយឡូវស្រាប់តែដកទូរស័ព្ទចេញមកនៅចំពោះមុខអ្នករាល់គ្នាហើយស្រែកថាលោកប៉ូលីសខ្ញុំសូមរាយការណ៍នៅក្នុងទូរស័ព្ទរបស់ខ្ញុំមានភស្តុតាងរបស់គូអ៊ឹងសិនទាំងសម្លេងថតការលាងលុយយកខ្វក់និងបញ្ជីកណេឲ្យខ្លាំងៗគឺគេបង្ខំឲ្យខ្ញុំធ្វើទាំងអស់សូម្បីតែរឿងទិញកោះនោះក៏ជាគំនិតរបស់គេដែរគូអ៊ឹងសិនសម្លឹងមើលមនុស្សស្រីដែលទើបតែសន្យាស្នេហ៍ជាមួយគេកាលពី1វិនាទីរីដែលក្បត់លក់លោកនៅវិនាទីបន្ទាប់ទីបំផុតក៏ស្ទុះទៅដូចមនុស្សឈួតរួចស្រែកថាស្រីថោកទាបអញនឹងសម្លាប់ហែងប៉ូលីសបានស្ទុះទៅយ៉ាងលឿនហើយសង្កត់ខ្លួនគេយើងឈិនដែលកំពុងឈួតលប់នោះទៅនឹងដីសម្លេងដែលខ្នោះប៉ះគ្នាលាន់នៅយ៉ាងច្បាស់គួរឲ្យរន្ធត់ក្នុងបន្ទប់ប្រជុំដែលស្ងាត់ជ្រុងខ្ញុំក្រោកឈរឡើងសម្លឹងចុះទៅមើលអ្នកដែលកំពុងត្រូវគេសង្កត់ជាប់យើងឈិនដែលមានផ្ទៃមុខពោពេញដោយទឹកភ្នែកនិងញើសកែវភ្នែករបស់ខ្ញុំមិនមានភាពរំជើបរំជួលបន្តិចពីយើងឈិនត្រូវបានគេនាំខ្លួនចេញទៅប៉ូលីសបានចុះហត្ថលេខាបង្កប់ទ្រព្យសម្បត្តិក្រោមឈ្មោះរបស់គេយ៉ាងរហ័សអចលនទ្រព្យទាំងអស់ឡាននិងកានីសម្ងាត់នានាគេបានទ្រាំរស់នៅក្នុងមន្ទីរឃុំទាំងអស់រយៈពេលកន្លះខែពេញរហូតដល់ទីបំផុតបានចាយអស់ប្រាក់បន្តិចបន្តួចដែលជាប្រាក់ក្រោមឈ្មោះសាច់ញាតិឆ្ងាយទើបអាចរត់ការនៅក្រៅឃុំបណ្ដោះអាសន្នបានយ៉ាងលំបាកចំណែក IView ដោយសារតែនាងជាអ្នកទទួលផលផ្ទាល់ពីប្រាក់មិនស្អាតទោះបីជាពឹងផ្អែកលើការចេញមុខមកចង្អុលមុខគេយើងឈិននឹងយំរៀបរាប់ថាខ្លួនមិនដឹងរឿងដើម្បីបាននៅក្រៅឃុំបណ្ដោះអាសន្នក៏ដោយប៉ុន្តែរាល់ផលប្រយោជន៍ខុសច្បាប់ក្រោមឈ្មោះនាងត្រូវបានគេរឹបអូសយកទាំងអស់បន្ទាប់ពីគេយើងឈិនចេញមកវិញគេបានណាត់ខ្ញុំជួបនៅហាងកាហ្វេស្ងាត់មួយពេលខ្ញុំទៅដល់គេមើលទៅដូចជាចាស់ជាងមុន10ឆ្នាំពុកមាត់ដុសរញ៉ៃសក់ក្បាលដែលធ្លាប់តែសិតយ៉ាងស្អាតបាតនោះពេលនេះបែរជាកប់ជាប់នឹងថ្ងាសមានតែនៅលើទ្រូងនៅតែបន្តពាក់ដង្កៀបប្រវត្តិផ្លាទីននោះយ៉ាងជាប់ជាងនួននាងឈ្នះហើយនាងជន់ឆ្លេខ្ញុំរហូតដល់ដីបែបនេះតើនាងអស់ចិត្តហើយឬនៅគេសើចទាំងវេទនាសម្លឹងមកខ្ញុំមិនបាននិយាយអ្វីឡើយគ្រាន់តែសម្លឹងទៅដង្កៀបប្រវត្តិនោះគីយ៉ាងឈិនលោកទុកវាដូចដែលលោកធ្លាប់និយាយកាលពីឆ្នាំនោះមែនទេគឺដើម្បីការរំលឹកខ្លួនឯងថាកុំឲ្យចាញ់ល្បិចស្ទើរដូចជាឪពុករបស់ខ្ញុំមែនទេដង្ហើមរបស់គេអាក់មួយសន្ទុះកែវភ្នែកចាប់ផ្ដើមគេចវេលោកទុកវាព្រោះតែលោកគោរពស្រឡាញ់បុគ្គលម្នាក់នោះខ្ញុំបាននិយាយចាក់ដល់ចំចំណុចក្នុងចិត្តរបស់គេជាចំណុចងឹតបំផុតលោកច្រណែននឹងភាពគុំខាំងរបស់គ្រួសារតកូយ៉ាងជាពេលដែលបងប្រុសរបស់ខ្ញុំសម្លឹងនៅខ្សែភ្នែកដែលមើលងាយដូចជាសត្វល្អិតលោកទុករបស់របរដែលនៅសេសសល់របស់អ្នកដែលសម្លាប់ឪពុកខ្ញុំគឺចង់ដាស់តឿនក្នុងសិតអារម្មណ៍ខ្លួនឯងថាមានថ្ងៃណាមួយលោកក៏នឹងខ្លាយដូចជាមនុស្សម្នាក់នោះដែរតែអាចគ្រប់គ្រងតកូយ៉ាងបានតាមអំពើចិត្តគីយ៉ាងឈិនក្តាប់កែវយ៉ាងណែនសន្លាក់ម្រាមដៃប្រែជាដោយសារតែការប្រឹងរាងកាយញ័រត្រើតមិនឈប់តែគួរឲ្យស្ដាយដែលលោកភ្លេចគិតខ្ញុំក្រោកឈរឡើងរួចអោនទៅក្បែរត្រចៀករបស់គេដោយប្រើសម្ដីត្រជាក់ដូចមុខកាំបិតក្នុងឆ្អឹងរបស់លោកគឺជាមនុស្សថោកទាបដែលចេះតែលួចស៊ីឆៅលោកសំបីតែមួយភាគក្នុង10000របស់បុគ្គលម្នាក់នោះក៏ប្រៀបមិនបានផងក្នុងជាតិនេះលោកសាកសមតែលួចក្នុងលូទឹកស្អុយតែប៉ុណ្ណោះកិត្តិយសចុងក្រោយបន្តិចបន្តួចរបស់គេយ៉ាងឈិនត្រូវបានខ្ញុំហែកហួរនៅចំពោះមុខមនុស្សគេស្រាប់តែដូចជាមនុស្សឈួតព្យាយាមដោះដង្កៀបប្រវត្តិនោះចេញដោយសារតែប្រញាប់ពេករហូតធ្វើឲ្យហែកអោអស់គេបានយកដង្កៀបប្រវត្តិនោះរួចបោះចូលទៅក្នុងធុងសម្រាមក្បែរនោះយ៉ាងខ្លាំងគេខ្ទប់មុខរួចស្រែកធ្ងោដូចជាសត្វដែលជាប់អន្ទាក់ចេញពីហាងកាហ្វេមកគេយ៉ាងឈិនដែលគ្មានប្រាក់មួយរៀលជាប់ខ្លួនដើរដូចជាប្រលឹងខ្មោចរហូតរកឃើញផ្ទះជួលដែល View លាក់ខ្លួននៅក្នុងភូមិផាំងទ្វារឈើត្រូវបានគេធាក់មួយជើងរបាក់ចេញ View ដែលកំពុងលាក់ខ្លួនញ៉ាំមីកញ្ចប់សោកកន្លះកញ្ចប់ក្នុងផ្ទះក៏ស្រែកឡើងយ៉ាងខ្លាំងនៅពេលដែលឃើញច្បាស់ថាជាអ្នកដែលមានភ្នែកក្រហមញ៉ាំនិងជោគជុំដោយទឹកភ្លៀងដែលជាគេយ៉ាងឈិននោះនាងភ័យខ្លាំងណាស់រហូតថយក្រោយជាបន្តលោកមកធ្វើអីហ្នឹងកុំចូលមកក្បែរខ្ញុំក្រុមហ៊ុនរបស់ញូលីអស់ហើយក៏គ្មានសល់ដែរទាំងអស់នេះក៏ដោយសារតែស្រីថោកទាបដូចជានាងឯងគីយ៉ាងឈិនស្ទុះទៅចាប់បោចសក់អ៊ីរូភ្លាមស្របពេលនោះដែរនៅតាមច្រកផ្លូវដ៏តូចចង្អៀតនៅខាងក្រៅស្រាប់តែលាន់នៅសំឡេងនៃការគូទ្វារយ៉ាងខ្លាំងពីសំណាក់ពួកទាបំណុលសំឡេងបោកទ្វារនិងពាក្យជេរប្រមាថយ៉ាងអាក្រក់ View ភ័យខ្លាំងរហូតញ័រត្រើតនាងមានតែអបជើងគីយ៉ាងឈិនឲ្យជាប់រួចយំយ៉ាងខ្លាំងថាយ៉ាងឈិនខ្ញុំខុសហើយខ្ញុំក៏ត្រូវគេបង្ខំដែរនៅខាងក្រៅមានគេចង់មកអាលមុខរបស់ខ្ញុំលោកកុំទៅចោលខ្ញុំអីព្រោះតែពួកអ្នកទាបំណុលនៅខាងក្រៅនោះ View មិនហ៊ានដេញបុរសម្នាក់នេះចេញឡើយព្រោះគេជួយរងរាំនៅពីមុខនាងបាននាពេលនេះចំណែកឯគេយ៉ាងឈិនដោយសារតែគ្មានប្រាក់ជាប់ខ្លួនសូម្បីតែលុយជួលសន្តាគារធម្មតាស្នាក់នៅក៏គ្មានដែរក៏មានតែទ្រាំនៅទាំងធ្វើស្នាក់នៅក្នុងផ្ទះដ៏កំសត់មួយនេះមនុស្សពីរនាក់ដែលស្អប់គ្នាដោយឆ្អឹងបែរជាត្រូវបង្ខំឲ្យរស់នៅជាមួយគ្នាចង្អៀតទំហំជាង10ម៉ែត្រការ៉េនេះបានចាប់ផ្ដើមការរស់នៅជាមួយគ្នាដូចនៅក្នុងប៉ុន្មានថ្ងៃក្រោយមកពួកគេទាំងពីរសូម្បីតែលុយរីទិញមីកញ្ចប់មួយកញ្ចប់ក៏រកមិនបានផងគូយីងសិនឃ្លៀងខ្លាំងរហូតដល់ថ្នាក់ញ័រដៃញ័រជើងឆ្លៀតពេលដែលយីរ៉ូទៅបន្ទប់ទឹកគេក៏បានកាយការបូបរបស់នាងក្នុងបំណងរកលុយរីខ្លះដើម្បីទិញបារីនិងអាហារគេរកមិនឃើញលុយទេតែបែរជាឃើញទូរស័ព្ទបំរុងរបស់យីរ៉ូកំពុងតែភ្លឺអេក្រង់គេក៏លើកវាមកមើលយីរ៉ូប្រើកណ្ដេកខ្លាំងៗដែលធ្លាប់ប្រើបង្អួតរឿងកោះឯកជននោះផ្ញើសារទៅគេអញយ៉ាងប្រហើនទៅកាន់ពួកកូនអ្នកមាននឹងថៅកែនាងធ្លាប់ស្គាល់នៅក្នុងវងផឹកស៊ីពីមុនក្នុងនោះសារចុងក្រោយគេផ្ញើទៅលោកប្រធានចាងថាពីមុនមកគឺខ្ញុំភ្នែកខ្វាក់តើលោកទំនេរទេនៅយប់នេះគូក្បាលរបស់គូយីងសិនស្រាប់តែផ្ទុះក្អើតព្រោះវាជាចំណុចចុងក្រោយគេគិតយូរជាបរិះដែលត្រូវគេជន់ឆ្លេរហូតដល់ខ្ទេចខ្ទីផាំងទ្វារបន្ទប់ទឹកត្រូវបានគេធាក់មួយជើងឡើងរបើកគូយីងសិនបានប្រវែងទូរស័ព្ទចំមុខរបស់យីរ៉ូយ៉ាងខ្លាំងហើយក៏ទេកំភ្លៀងនាងមួយទំហឹងរហូតដល់ដួលទៅលើដីមីស្រីថោកទាបអញមិនទាន់ចុកគុកផងអញប្រញាប់ចង់ទៅរកមួយថ្មីដូចជាសាច់ឆ្កែបាត់ទៅហើយយីរ៉ូត្រូវគេវារហូតដល់បែកមាត់ហូរឈាមការឈឺចាប់ខ្លាំងធ្វើឲ្យនាងលែងខ្លាចអ្វីទាំងអស់នាងខ្ទប់មុខខ្លួនឯងហើយចង្អុលមុខគូយីងសិនជាខ្លាំងដូចជាស្រីកាច់ឆ្នាំម្នាក់បើអញមិនរកអ្នកថ្មីតើឲ្យមកដេកចាំស្លាប់ជាមួយអញនៅទីនេះមែនទេតើអញមានសិទ្ធិស្អីមកវាអញអាមនុស្សចម្រៃដែលចាំតែស៊ីកម្លាំងស្រីចុះក៏ឯកជនដែលអញធ្លាប់សន្យាជាមួយអញនោះនៅណាអាពីពីដ៏អស្ចារ្យដែលអញធ្លាប់សន្យានោះនៅណាឥឡូវនេះអញគ្មានសល់អ្វីទាំងអស់ត្រឹមតែជាអាមនុស្សអសមត្ថភាពម្នាក់ប៉ុណ្ណោះរាល់សម្ដីរបស់យីរ៉ូប្រៀបដូចជាកាំបិតដ៏មុតស្រួចចាក់ចំចំណុចខ្សោយរបស់គូយីងសិនយ៉ាងចំអញស្មានថាអញស្រឡាញ់អញមែនទេបើគ្មានចង្វាននៅពីក្រោយចាំជួយអញទេនោះអញសំបីតែខ្យល់ស្អុយក៏មិនស្មើផងអញពិតជាភ្នែកខ្វាក់មែនដែលមកដើរទូសម្ដែងរឿងស្នេហាម្ដាក់ជាមួយអាប្រុសក្រីក្រចង់មានដូចជាអញសម្ដីឌឺដងដ៏អាក្រក់អាក្រៃទាំងនេះបានបកស្រទាប់មុខរបស់គូយីងសិននៅចំពោះមុខស្រីម្នាក់នេះដែលជាមុខមាត់ប្រធានក្រុមហ៊ុនខ្លាំងៗអស់រយៈពេលជាច្រើនខែមកគេសម្លឹងមើលមុខយីរ៉ូដែលធ្លាប់តែមើលទៅគួរឲ្យអាណិតតែពេលនេះបែរជាពោពេញដោយភាពមើលងាយនិងស្អប់ខ្ពើមគេខឹងខ្លាំងរហូតដល់ទុកចិត្តមិនបានគូបាប្រែជាទេស្អាតគេក៏ស្រែកវាសម្រុកទៅលើយីរ៉ូហើយច្របាច់គឺនាងយ៉ាងណែន
រួចសង្កត់នាងទៅនឹងឥដ្ឋបោកក្បាលនាងយ៉ាងខ្លាំងអ្នកទាំងពីរនៅក្នុងផ្ទះជួលដ៏ចង្អៀតនោះបានប្រតែប្រតប់គ្នាដូចជាសត្វសាហាវគ្នាតតែអ្នកជិតខាងបានឮសំឡេងយីរ៉ូស្រែកហៅឲ្យជួយកាន់តែខ្សោយទៅក៏រីកាទៅប៉ូលីសឲ្យធាក់ទ្វារចូលមកចំនួននេះទើបតែបញ្ចប់ទៅដោយយីរ៉ូត្រូវបាក់ឆ្អឹងជំនាញពីរហើយត្រូវបានបញ្ជូនទៅមន្ទីរពេទ្យដើម្បីសង្គ្រោះឯគូយីងសិនត្រូវរងការចោទប្រកាន់ពីបទបង្កបួសឆ្នាំដោយបានលោកចោលការដោះលែងឲ្យនៅក្រៅឃុំភ្លាមក៏ត្រូវបញ្ជូនទៅឃុំខ្លួនក្នុងមន្ទីរឃុំឃាំងជាបណ្ដោះអាសន្នវិញគូយីងសិននៅក្នុងមន្ទីរឃុំឃាំងបានឆ្លងកាត់ពេលវេលានៃជីវិតរបស់គេល្ងឹតសូន្យអសងបំផុតអស់រយៈពេល2ខែបទល្មើសបង្កបួសឆ្នាំដោយចេតនាការរំលោភបំពានការលាងលុយយកខ្វក់និងការបោកប្រាស់ក្នុងអាជីវកម្មយ៉ាងច្រើនមេធាវីបានប្រាប់គេយ៉ាងច្បាស់ថាប្រសិនបើបទល្មើសទាំងអស់នេះត្រូវបានរកឃើញថាជាការពិតគេត្រូវជាប់គុកយ៉ាងហោចណាស់15ឆ្នាំនៅពេលដែលមនុស្សស្ថិតក្នុងភាពភ័យខ្លាចនិងអស់សង្ឃឹមបំផុតតែងតែមានគំនិតដ៏ឆ្កួតលីលាកើតឡើងគូយីងសិនមិនចង់ជាប់គុកទេគេដឹងថានៅក្នុងពិភពលោកនេះមានតែអ្នកអំខាងគុតដែលអាចជួយស្រោចស្រង់ស្ថានភាពនេះបានគឺមានតែគ្រួសារតកូជាងប៉ុណ្ណឹងដើម្បីរស់រានមានជីវិតគេក៏បានខំរៀមដៃខ្លួនឯងប្រើឈាមសរសេរនៅលើក្រដាសសម្បត្តិក្នុងមន្ទីរឃុំឃាំងបង្កើតបានជាសម្បត្តិជាមួយច្បាប់រួចពឹងមេធាវីឲ្យយកវាទៅឲ្យបងប្រុសរបស់ខ្ញុំគឺជាងជាសម្ងាត់ក្នុងសម្បត្តិនោះគេបានសរសេរគម្រាមយ៉ាងខ្លាំងថាគេកំពុងតែកាន់កាប់ឯកសារសម្ងាត់របស់ក្រុមហ៊ុនជាងកាលពី5ឆ្នាំមុនទាក់ទងនឹងការចូលរួមក្នុងបទអភិវឌ្ឍដែលមានបញ្ជីខ្មៅមួយចំនួនការប្រតិបត្តិការខុសច្បាប់ផ្ទៃក្នុងប្រសិនបើគ្រួសារតកូជាងមិនចេញលិខិតលើកលែងទោសឲ្យរៀបចំឯកសារឲ្យគេចេញទៅក្រៅប្រទេសនិងបញ្ចេញព័ត៌មានទាំងអស់នេះទៅឲ្យអ្នកសារព័ត៌មានដើម្បីស្លាប់ជាមួយគ្នាទាំងអស់តែម្ដងនៅរសៀលថ្ងៃដែលទទួលបានសម្បត្តិនោះខ្ញុំកំពុងតែអង្គុយញ៉ាំតែពេលរសៀលនៅក្នុងការិយាល័យបងប្រុសរបស់ខ្ញុំម្នាក់នេះពិតជាឈួតលើពីការស្មានមែនបងប្រុសបោះសម្បត្តិឈាមនោះចូលក្នុងធុងសម្រាមរួចសើចចំអកដោយមើលងាយកាលពីគម្រោងនៅតំបន់ភាគខាងត្បូងឆ្នាំនោះច្បាស់ណាស់ថាគាត់ខ្លួនឯងបានគប់កេងលុយសំណងចំនួន2លានយ៉នលុះត្រាតែខ្ញុំដឹងទៅបង្ខំឲ្យគាត់សងវិញគ្រប់ចំនួនពេលនោះដើម្បីបិទបាំងភ្នែកអ្នកដទៃគាត់បានលួចធ្វើត្រាខ្លាំងៗរបស់ត្រកូលយើងដើម្បីធ្វើបញ្ជីស្នាមខ្លាំងៗឥឡូវនេះយកកំណត់ត្រាព្រំទុនរបស់ខ្លួនឯងមកគម្រាមទារប្រាក់ទៅវិញខ្ញុំដាក់កែវតែចុះតុក្រដាសសាមកជូតដៃតិចហើយនិយាយដោយសម្ដីស្ងប់ស្ងាត់ថាបងប្រុសក្នុងពេលដែលគាត់នៅតែមិនព្រមបោះបង់អញ្ចឹងទុកឲ្យខ្ញុំជាអ្នកទៅកាត់ផ្ដាច់ក្តីសង្ឃឹមចុងក្រោយរបស់គាត់ដោយផ្ទាល់ចុះមនុស្សថោកទាបបែបនេះទុកឲ្យរស់នៅដល់យប់ទៀតក៏មានអារម្មណ៍ថាខ្ពើមដែរ2ម៉ោងក្រោយមកខ្ញុំបានមកដល់មន្ទីរឃុំឃាំងតាមការកំណត់នៅក្នុងបន្ទប់សួរសុខទុក្ខដែលត្រូវបានអនុញ្ញាតឆ្លងកាត់កញ្ចក់ការពារគ្រាប់ដ៏ក្រាស់និងត្រជាក់ខ្ញុំបានឃើញគូអ៊ីងសិនម្ដងទៀតគាត់ស្លៀកសម្លៀកបំពាក់អ្នកទោសសក់ត្រូវបានកោត្រឹមខ្លីភ្នែកខុងជ្រៅនៅត្រង់ចង្កាពោពេញទៅដោយរោមពុកមាត់ដែលមិនបានកោពេលឃើញខ្ញុំអង្គុយចុះភ្នែកដែលធ្លាប់តែស្រអាប់ដូចធូបរបស់គាត់ស្រាប់តែបញ្ចេញពន្លឺយ៉ាងឈួតលីលាមកគាត់លើកទូរស័ព្ទសម្រាប់និយាយសន្ទនាឡើងទឹកមុខរបស់គាត់បង្ហាញពីក្តីរំភើបនិងភាពសាហាវយង់ក្នុងដែលមិនអាចលាក់បាំងបានវ៉ាន់ទីបំផុតអូនមកហើយមែនទេពួកអញបានឃើញសម្បត្តិនោះហើយត្រូវអត់លុយសុទ្ធ5លានយ៉នហើយរៀបចំយន្តហោះឯកជនមួយគ្រឿងដើម្បីទៅអាស៊ីអាគ្នេយ៍គាត់ប្រញាប់ប្រញ័រដាក់លក្ខខណ្ឌយ៉ាងអន្ទះសាហាក់ដូចជាខ្លួនឯងបានត្រឡប់ទៅជាអ្នកបញ្ជីគេដោយការពីមុនអញ្ចឹងឲ្យតែបងចុះចោតដោយសុវត្ថិភាពបងនឹងកុំតិចពុះតាំងចោលទាំងអស់បងសន្យាដែរថាក្នុងជាតិភពនេះនឹងបាត់មុខពីមុខពួកឯងរហូតមិនមករំខានអូនទៀតឡើយខ្ញុំអង្គុយស្ដាប់អាការៈឈួតលីលារបស់មនុស្សថោកទាបដែលកំពុងអួតអាងរហូតដល់គាត់និយាយចប់ខ្ញុំក៏បើកកាបូបយូរដែលយឺតរួចដក USB ពណ៌ប្រាក់មួយចេញមកហើយដាក់វានៅលើថាសតូចនៅមុខកញ្ចក់យ៉ាងស្រាលដៃគូអ៊ីងសិនតើពុស្តាងដែលឯងនិយាយគឺជាអាមួយនេះមែនទេនៅខណៈពេលដែលគាត់ឃើញ USB នោះស្នាមញញឹមនៅលើមុខរបស់គាត់ក៏រឹងកំព្រឹសសាច់ដុំនៅកន្ទុយភ្នែកចាប់ផ្ដើមញ័រទ្រើតយ៉ាងខ្លាំងរបស់នេះហេតុអីបានជាវានៅក្នុងដៃរបស់ឯងទៅវិញច្បាស់ណាស់ថាបងបានលាក់វាទុកនៅខ្ញុំមើលទៅគាត់ដោយក្រសែភ្នែកអាណិតអាសូរតាំងពីលើកដំបូងដែលឯងប្រើកាត់ទិញសាច់ឲ្យយីរ៉ូមកម្លេះមនុស្សរបស់បងប្រុសខ្ញុំឆែកឆេររកស្គោរបស់ឯងអស់ទៅហើយរឿងអាស្រូវដែលមិនអាចឲ្យគេដឹងបានរបស់ឯងពួកយើងដឹងច្បាស់ជាងឯងទៅទៀតការនោះឯងគិតកេងលុយសំណងលួចធ្វើត្រាខ្លាំងៗរបស់ត្រកូលជាងដើម្បីធ្វើបញ្ជីខុសតែឯងស្មានថាធ្វើបែបនេះអាចក្តាប់ចំណុចខ្សោយរបស់ត្រកូលជាងបានតែចំអកដាក់ឧបករណ៍និយាយទូរស័ព្ទត្រកូលជាងអាចដើរមកដល់ថ្ងៃនេះបានគឺផ្អែកលើភាពស្មោះត្រង់និងភាពស្អាតស្អំពួកយើងមិនដែលប៉ះពាល់លុយខ្មៅឡើយរឿងទាំងអស់នេះគឺឯងជាអ្នកសម្ដែងតែម្នាក់ឯងប៉ុណ្ណោះចំពោះសម្បត្តិគម្រាមទារប្រាក់របស់ឯងនេះវិញខ្ញុំងើបបំរាមដៃចង្អុលទៅកាន់កាមេរ៉ាសុវត្ថិភាពដែលកំពុងបញ្ចេញពន្លឺពណ៌ក្រហមនៅខាងលើក្បាលការសន្ទនាដែលឯងទារលុយ5លានយ៉ននឹងយន្តហោះឯកជនអំបញ្ញមិញត្រូវបានថតសម្លេងទុកតាំងពីដើមដល់ចប់ហើយក៏បានបញ្ជូនទៅកាន់ប៉ូលីសរួចរាល់ហើយក្រោកឈរឡើងរួចសម្លឹងមើលទៅមុខដែលកំពុងតែភ័យខ្លាចរហូតដល់ឡើងវិវេនៅក្រោយកញ្ចក់នោះពីលើចុះក្រោមគូអ៊ីងសិនការគម្រាមទារប្រាក់ចំនួន5លានយ៉នគឺជាចំនួនទឹកប្រាក់ដ៏មហាសាលត្រេកអរផងអាណត្តិជាប់ពន្ធនាគាររបស់ឯងនឹងត្រូវការឡើងទ្វេដងទៀតហើយគូអ៊ីងសិនទុនជើងទាំងសងខាងដួលកាប់មុខទៅលើដីទាំងកៅអីយ៉ាងខ្លាំងគាត់វិវាបំរះទៅរកកញ្ចក់ការពីគ្រាប់វិវាយ៉ាងអស់សង្ឃឹមនឹងស្រែកក្រហោយដូចសត្វដែលគេបំរុងនឹងសម្លាប់ថាជាងវ៉ាន់អញសាហាវណាស់អញរៀបផែនការធ្វើបាបយើងបងជាប្តីរបស់អូនណាខ្ញុំមិនបានងាកទៅមើលគាត់សម្បីតែមួយខ្លាចទូរស័ព្ទយ៉ាងត្រជាក់ស្រវឹងរួចដើរចេញពីបន្ទប់សួរសុខទុក្ខនោះទៅទុកឲ្យសម្លេងស្រែកយ៉ាងអស់សង្ឃឹមរបស់គាត់ត្រូវបានកាត់ផ្ដាច់នៅក្រោយទ្វារដែកដ៏ក្រាស់នោះទាំងស្រុងមិនយូរប៉ុន្មានការស៊ើបអង្កេតក៏បានបញ្ចប់ខាងឲ្យការក៏បានដាក់ពាក្យប្តឹងទៅកាន់តុលាការជាផ្លូវការនៅថ្ងៃបើកសវនាការនោះមានភ្លៀងកូររន្ទះយ៉ាងខ្លាំងដែលកំមនឹងកើតមានខ្យល់បក់បោកយ៉ាងខ្លាំងរុញច្រានដំណក់ភ្លៀងធំឲ្យមកបោកទង្គិចនឹងកញ្ចក់ឡានយ៉ាងដំណំនៅខណៈពេលដែលប៉ូលីសបានបញ្ជូនគាត់ឡើងទៅលើឡានប៉ូលីសនោះគូអ៊ីនសិនស្រាប់តែហាក់ដូចជាមនុស្សឈួតគេបានរើបំរះពីការចាប់កាន់របស់មន្ត្រីសម្លេងលុតជង្គង់ខ្លាំងបានបន្លឺគេបានលុតជង្គង់នៅចំពោះមុខឡានរបស់ខ្ញុំចំតែម្ដងគេមិនខ្វល់ពីទឹកភក់ដែលប្រឡាក់ពេញមុខនោះទេគេបានបោកក្បាលសំពះមកទីដៃរបស់ខ្ញុំយ៉ាងខ្លាំងបណ្ដាយំបណ្ដាស្រែកយ៉ាងឈឺចាប់ខ្លោចផ្សាបំផុតម៉ានចេញមកនិយាយជាមួយបងមកបងខុសហើយបងដឹងខ្លួនថាខុសមែនទែនហើយខ្ញុំបានរុញទ្វារឡានហើយដាក់ចុះទៅដីសម្លឹងមើលទៅបុរសដែលកំពុងលុតជង្គង់ក្នុងផ្លែកំពុងតែញ័រទ្រើដូចជាឆ្កែនេះថាគ្មានទីពឹងនៅក្នុងចិត្តរបស់ខ្ញុំមិនមានភាពរំភើបអ្វីបន្តិចឡើយមានតែភាពខ្ពើមរអើមដែលរកអ្វីព្រៀបមិនបានម៉ានតើអូននៅចាំបានទេគូអ៊ីនសិនបានងើបមុខឡើងទឹកភ្នែកនិងទឹកភ្លៀងបានជោគជុំពេញផ្ទៃមុខរបស់គេព្យាយាមប្រើរឿងរ៉ាវអតីតកាលដើម្បីដាស់អាណិតអាសូររបស់ខ្ញុំកាលពី9ឆ្នាំមុនក៏ជាយុគដែលមានភ្លៀងធ្លាក់ខ្លាំងបែបនេះកាលនោះបងរកស៊ីបរាជ័យត្រូវក្រុមអ្នកចងការប្រាក់តាមទីបំណុលវីរហូតដល់ខ្លួនប្រាណជោគជ័យដោយជាអូនដែលជាអ្នកនាំបងត្រឡប់មកផ្ទះវិញហើយបានធ្វើស៊ុបក្តៅមួយចានឲ្យបងញ៉ាំកាលនោះអូនបាននិយាយថាទោះបីជាបងមិនសល់អ្វីសោះក៏ដោយក៏អូននឹងនៅក្បែរបងរហូតទៅក្រោយមកអូនថែមទាំងបានរងគ្រោះថ្នាក់ឡានជំនួសបងទៀតឆ្អឹងជំនីរបស់អូនដែលបាក់ចំនួន2ដាំនោះរាល់ពេលដែលមានភ្លៀងធ្លាក់វានៅតែឈឺចាប់មែនទេគេហាក់ដូចជាកំពុងព្យាយាមចាប់ចម្បាំងចុងក្រោយដើម្បីសង្គ្រោះជីវិតសម្លេងរបស់គេស្អប់នឹងគួរឲ្យខ្លាចចិត្តជាខ្លាំងសូមយល់ដល់ពេលនោះដែលអូនមិនស្ដាយសូម្បីតែដើម្បីជួយបងផងចុះសូមយល់ដល់មនោសញ្ចេតនៃរយៈពេល9ឆ្នាំរបស់យើងបងជួយបងម្ដងទៀតមកបងមិនចង់ជាប់គុកអស់មួយជីវិតដោយសារតែរឿងមនោសញ្ចេតនានេះទេខ្ញុំឈរនៅក្រោមឆ័ត្រហើយសញ្ជឹងគិតពីពាក្យពីម៉ាត់នេះដោយភាពត្រជាក់ស្រជុំគូអ៊ីនសិនឯងមិនដែលស្រឡាញ់ខ្ញុំតតែសោះខ្ញុំអន់សម្លឹងមើលទៅគេពីលើចុះក្រោមដោយខ្សែភ្នែកមើលងាយអ្វីដែលឯងស្រឡាញ់គឺធនធានដែលខ្ញុំអាចផ្ដល់ឲ្យឯងតែប៉ុណ្ណោះគឺខ្ញុំដែលជាអ្នកស្រង់ឯងចេញពីភក់ជ្រាំនៅតាមទីក្រុងដល់បានខ្លាចជាអគ្គនាយកដ៏អស្ចារ្យម្នាក់នៅពេលដែលឯងមានស្លាប់ហាបានឆ្ងាយហើយចិត្តអំនួតដ៏ថោកទាបរបស់ឯងក៏ចាប់ផ្ដើមធ្វើទុកហេតុនេះហើយបានជាឯងទៅរកស្រីម្នាក់ឈ្មោះយីរ៉ូដើម្បីស្វែងរកអារម្មណ៍ដែលមានគេមកលើកតម្កើងឯងពីលើខ្លួននាងឆ្អឹងជំនីរបស់ខ្ញុំមួយដាំរាល់ពេលមេឃភ្លៀងគឺវាពិតជាឈឺចាប់មែនសម្លេងរបស់ខ្ញុំត្រជាក់ស្រជុំជាងទឹកភ្លៀងនាពេលយប់នេះទៅទៀតប៉ុន្តែវាមិនមែនឈឺចាប់ដោយសារតែនឹកនាដល់ឯងជួយដើម្បីដាស់តឿនខ្ញុំគ្រប់ពេលវេលាថាការដែលខ្ញុំបានជួយសត្វត្រឆានរមើលគុណដូចជាឯង
វាគឺជាកំហុសដ៏ល្ងង់ខ្លៅបំផុតមួយក្នុងជីវិតរបស់ខ្ញុំរឿងរ៉ាវកាលពី9ឆ្នាំមុនក្នុងយប់ដែលមានភ្លៀងធ្លាក់នោះខ្ញុំបានងាកក្រោយវិញដោយភាពរងើយកណ្ដាលបំផុតហើយបានបន្សល់ទុកនៅពាក្យសម្ដីកាត់ទោសចុងក្រោយថាបន្ទាប់ពីភ្លៀងធ្លាក់ថ្ងៃនេះចប់ទៅខ្ញុំក៏នឹងបំភ្លេចរឿងគ្រប់យ៉ាងឲ្យរលាយបាត់ទៅតាមទឹកចំណែកឯរឿងទៅថ្ងៃមុខទៀតយ៉ាងណាទទួលកម្មខ្លួនឯងចុះប៉ូលីសដែលស្លៀកពាក់ស៊ីវិលបានដើរចូលមកពីខាងក្រោយហើយបានចាប់អូសបុរសដែលកំពុងតែទន់ខ្លួននៅក្នុងក្លឹបពួកនោះគឺគូអ៊ីនសិនឲ្យងើបឡើងដោយគ្មានភាពរណីឡើយគេត្រូវបានគេបង្ខំឲ្យចូលទៅក្នុងឡានប៉ូលីសទ្វារឡានត្រូវបានបិទជិតយ៉ាងខ្លាំងចំកណ្ដាលខ្យល់ភ្លៀងវាបានកាត់ផ្តាច់នៅភាពស្ដាយក្រោយភាពអស់សង្ឃឹមនិងផ្លូវតច្ររបស់គេឲ្យចេញផុតពីពិភពលោករបស់ខ្ញុំជារៀងរហូតមួយខែក្រោយមកតុលាការប្រជាជនថ្នាក់កណ្ដាលបានប្រកាសសាលក្រមជាសាធារណៈក្នុងសំណេរការលើកទី1គូអ៊ីនសិនដែលស្ថិតនៅក្នុងតុលាការបានបាត់បង់នៅភាពអំនួតនិងភាពថ្លៃថ្នូរកាលពីមុនអស់រលីងគ្រាន់តែការធ្វើទុកបុកម្នេញក្នុងរយៈពេលប៉ុន្មានខែសក់សៀបការទាំងសងខាងរបស់គេបែរជាដុសសក់ស្កើប្រងខ្លួនប្រាណរបស់គេដើរអន់ខ្នងហើយឈរនៅក្នុងរង្វង់ក្រចកជន់ជាប់ចោតដោយខ្សែភ្នែកភ្លើកកញ្ឆោតគ្មានវិញ្ញាណចំណែកឯយេរ៉ូដែលជាអ្នករួមចំណែកក្នុងបទល្មើសក៏ឈរនៅក្បែរគេដែរនាងស្លៀកសម្លៀកបំពាក់អ្នកទោសដែលមិនសមនឹងខ្លួនរង្វង់ភ្នែកហាំក្រហមហើយទឹកភ្នែកក៏បានរីងស្ងួតអស់បាត់ទៅហើយជនជាប់ចោតគូអ៊ីនសិនបានប្រព្រឹត្តបទល្មើសរំលោភលើសេចក្តីទុកចិត្តក្នុងមុខតំណែងបទល្មើសលាងសម្អាតប្រាក់បទល្មើសបោកប្រាស់ក្នុងអាជីវកម្មដែលមានទឹកប្រាក់យ៉ាងច្រើនសន្ធឹកសន្ធាប់និងបទល្មើសគំរាមកំហែងភាពច្បាស់លាស់ភស្តុតាងមានភាពរឹងមាំរួមទៅបញ្ចូលគ្នាប្រន្ទាទោសដាក់ពន្ធនាគាររយៈពេល18ឆ្នាំនិងដកហូតសិទ្ធិនយោបាយអស់មួយជីវិតព្រមទាំងរឹបអូសទ្រព្យសម្បត្តិផ្ទាល់ខ្លួនទាំងអស់នៅខណៈពេលដែលញួរតុលាការបានទម្លាក់ចុះយ៉ាងខ្លាំងជើងទាំងពីររបស់គូអ៊ីនសិនក៏បានទន់កម្លាំងហើយបានដួលសន្លប់ទៅលើឥដ្ឋក្នុងរង្វង់ក្រចកជន់ជាប់ចោលតែម្ដងគេមិនបានយំហើយក៏មិនបានស្រែកដែរមានតែខ្សែភ្នែកដ៏ទេស្អាតដែលសម្លឹងមើលទៅពីដានហាក់ដូចជាវិញ្ញាណត្រូវបានគេបូមចេញអស់ពីខ្លួនយ៉ាងដូចនេះដែរបន្ទាប់មកចែកក្រុមបានបន្តប្រកាសសាលក្រមទៀតជន់ជាប់ចោលយេរ៉ូក្នុងនាមជាអ្នកទទួលផលផ្ទាល់ពីប្រាក់ដែលបានមកពីបទល្មើសនិងជាអ្នកបានចូលរួមក្នុងការលាងសម្អាតប្រាក់និងការក្លែងបន្លំភស្តុតាងអាជីវកម្មដោយយល់ឃើញថានាងបានផ្ដល់កិច្ចសហការល្អក្រោយពេលចាប់ខ្លួនព្រមទាំងបានប្រគល់ទ្រព្យសម្បត្តិដែលបានមកពីបទដាក់ពន្ធនាគាររយៈពេល3ឆ្នាំព្យួរទោស4ឆ្នាំព្រមទាំងទទួលខុសត្រូវលើសំណងរដ្ឋប្រវេណីដែលពាក់ព័ន្ធនៅពេលលើសាលក្រមយេរ៉ុងក៏ស្រុកខ្លួនអង្គុយលើកៅអីភ្លាមទោះបីជារួចផុតពីការជាប់ពន្ធនាគារភ្លាមប៉ុន្តែដោយសារគាត់ត្រូវទទួលខុសត្រូវរួមធ្វើឲ្យគាត់ត្រូវរ៉ាប់រងបំណុលយ៉ាងច្រើនរហូតដល់ជាង20លានយន់ហើយត្រូវបានបញ្ចូលក្នុងបញ្ជីខ្មៅនៃអ្នកខកខានមិនបានអនុវត្តតាមកាតព្វកិច្ចច្បាប់ក្រោយពេលបញ្ចប់ការកាត់ក្តីខ្ញុំមិនបានខ្វល់ពីគេយិនសិនដែលត្រូវគេនាំខ្លួនឡើងឡានអ្នកទោសនោះទេជាមួយនឹងក្រសែភ្នែកងាកមកមើលដោយអស់សង្ឃឹមខ្ញុំនៅមានរឿងសំខាន់ជាច្រើនទៀតដែលត្រូវធ្វើក្រុមហ៊ុន Genshin Technology បន្ទាប់ពីឆ្លងកាត់បាត់បំណុលរយៈពេល3ខែការរៀបចំរចនាសម្ព័ន្ធឡើងវិញនិងការបោះសម្អាតផ្ទៃក្នុងក៏បានលុបបំបាត់រាល់ដានរបស់ Genshin ចេញទាំងអស់ចូលឲ្យបញ្ចូលទៅក្នុងអាណាចក្រពាណិជ្ជកម្មដ៏ធំនៃគ្រួសារ Yang ជាផ្លូវការពន្លឺព្រះអាទិត្យពេលព្រឹកព្រលឹមបានចាំងកាត់អគារ Genshin តាមរយៈបង្អួចកញ្ចក់ដ៏ធំនៃកម្រិតខ្ពស់បំផុតក្នុងបន្ទប់ប្រធានក្រុមហ៊ុនចាំងមកលើទៅធ្វើការដែលធ្វើពីឈើក្រហមដ៏ប្រណីតបងប្រុស Genshin កាន់កាហ្វេខ្មៅដែលនៅក្តៅហុយពីពេងតាចូលមកហុចឲ្យខ្ញុំមួយពេងភ្នែករបស់គាត់ពោពេញដោយការសរសើរថាធ្វើបានល្អណាស់ការវិពករបស់ប្រធាន Yang លើកនេះពិតជាដាច់ស្រឡះល្អណាស់ឥឡូវនេះគ្មាននរណាម្នាក់ក្នុងពិភពចំនួនហ៊ានមើលងាយប្អូនទៀតឡើយខ្ញុំទទួលយកកាហ្វេហើយក្រេបមួយក្អឹកយ៉ាងស្រាលក្លិនក្រអូបឈ្ងុយដែលលីឡំនឹងរសជាតិល្វីងបានភីពេញចុងអណ្ដាតបន្ទាប់មកគឺរសជាតិផ្អែមជាប់មាត់យ៉ាងយូរនេះក៏ដោយសារតែបងប្រុសបានតាមការពារនិងប្រុងប្រយ័ត្នចំពោះគេអស់ជាច្រើនឆ្នាំពីរបានសម្លឹងមើលគ្នាហើយញ៉ាំប្រសែភ្នែករបស់ខ្ញុំក៏បានប្រឡេកទៅខាងក្រៅបង្អួចនៃទីក្រុងដ៏អ៊ូអរខ្ញុំដាក់ពេងកាហ្វេចុះរួចលូកដៃឆ្វេងចេញទៅឆ្ពោះទៅរកពន្លឺព្រះអាទិត្យដែលចាំងភ្នែកនៅលើម្រាមដៃនាងស្នាមចិញ្ចៀនស្ដាងដែលធ្លាប់ជារបស់គេយិនសិននោះក្នុងអំឡុងពេលនៃការងារដ៏មានញឹកនិងក្តីសប្បាយរីករាយនៃជីវិតថ្មីក៏បានរលាយបាត់អស់ដោយគ្មានសល់ចំពោះរូបខ្ញុំវិញលើឆ្អឹងដងកាំបិតដែលធ្លាប់ធ្វើឡើងដើម្បីដើម្បីអីនោះខ្ញុំក៏បានទៅមន្ទីរពេទ្យកាលពីកន្លះខែមុនដើម្បីបាញ់ឡាស៊ែរលោកវីចេញឲ្យអស់ពីខ្លួនទោះបីជាវាបន្សល់ទុកនៅស្នាមសន្លាក់ស្ដាងក៏ដោយប៉ុន្តែស្នាមនេះមិនមែនជាភាពអាម៉ាស់ឡើយតែវាជាមេដាយនៃជីវិតថ្មីដែលខ្ញុំបានកើតជាថ្មីចំណែកឯចិញ្ចៀនអាពាហ៍ពិពាហ៍ពេជ្រដែលតំណាងឲ្យចំណងស្នេហ៍អមតៈដ៏គួរឲ្យអស់សំណើចបំផុតនោះតាំងពីថ្ងៃដែលតុលាការបាត់សំនីការមកម្លេះត្រូវបានខ្ញុំគ្រវែងចោលក្នុងធុងសម្រាមក្បែរមាត់ទន្លេបាត់ទៅហើយគេយិនឈិនធ្លាប់និយាយថាគាត់គឺជាដើមឈើធំហើយខ្ញុំគឺជាដើមវេលាដែលរុំព័ទ្ធគាត់ប៉ុន្តែគាត់ខុសហើយបើគ្មានបង្អែកពីដើមវេលាទេនោះឈើពុកដែលល្អមើលតែសម្បកក្រៅដូចជារូបគាត់មានតែរលួយទៅយ៉ាងឆាប់រហ័សប៉ុណ្ណោះប៉ុន្តែខ្ញុំជាងវ៉ាន់គឺជាដើមឈើដ៏រឹងមាំដែលអាចដុះពោះទៅដោយខ្លួនឯងនិងអាចលូតលាស់យ៉ាងរឹងមាំទោះបីជាមានខ្យល់បក់ក្រោយមកវិញរួចសម្លឹងមើលទៅឯកសារដែលកោដូចភ្នំនៅលើទៅធ្វើការរបស់ខ្ញុំបើកមើលសំណុំរឿងការទិញយកក្រុមហ៊ុនឆ្លងដែនដែលមានតម្លៃរាប់ម៉ឺនលានរួចកាន់បិចក្នុងដៃជាមួយនឹងក្រសែភ្នែកដ៏មុតស្រួចនិងមោះមុតហើយបានចុះហត្ថលេខាឈ្មោះជាងវ៉ាន់យ៉ាងច្បាស់លាស់និងរឹងមាំអំណាចនៃអាណាចក្រពាណិជ្ជកម្មមួយនេះពេលនេះខ្ញុំបានក្តោបក្តាប់វាយ៉ាងចុះហើយសម័យរបស់មហាក្សត្រីទើបតែចាប់ផ្ដើមតែប៉ុណ្ណោះ